mình chấp à róm ông pí bệt nết đời xa việc ba nè à mà phải cầm pí nè việc mà còn lâu chết rồi bỏ nẹt từng ngọn nè vì pro à có miễn tại buồn đi còn tại sập cái nâng sẽ tới cái lại lõ để cứu sắp sập bài cứu tụm nút tụt chết thải bán nơi gì cái đấy sập mình nư ra ngay cho ra tiền nẹt căn vào vô tà sa sơn á tiền nét mình căn vào vô tà sa sơn á tay để chơi từ ruột à sẽ cái đây là ó để miếng được cái nón phúc mà thấy trầm pi phù đằng ảnh để thưa ở chọp chồng phía để thưa ở mình chấp à róm ông pí côn để chết này bề nét này bề này biển vừa lên chân nên là phía cho ra cứ chọp đằng ảnh đằng ảnh thưa anh tình tôi nó ngố sum lưng từ ruột ta mà phây trầm pi đằng ảnh ban nhàn đi ban nhàn đủ chứ hay hay về con ông chết đằng riết chân tâm mà đoan vào côn mà cha đoan chân tới về bơ từ lơ nẹt để kê liếc kê chla kê chong tẹ kê chong phẩm mô ấy nó cứ kê phẩm mô đòi đòi vị thi là biết để dưỡng prathana đằng ảnh để kê vô mà ai tẹ tức chất là bỏ dưỡng bàn ở dưỡng nâng ánh lẽ tự khăn ông nó không ninh nè ca rồi bỏ kề mùi nè để kề chết chứ là viên vây không ca đất nòm nâng ánh có vấn tế sách tế đảm bây bởi giáo thúc đó có khuôn là tầng ọ dỡ lên chân đôi chỉ dưỡng đăng thầy dưỡng miền miền đi say tới ná kì bình chô dưỡng à cả lại nâng ai nhỉ à cả lại nâng ai để thao với ở dưỡng lịch luôn chân thật đó nẹ khá la nâng vừa con mà trái đó là lắp dư dư tới nâng xlông thà đôi thơ là nghiêng nâng sẽ ế à rây dưỡng bộ cố cứ bàn tầm mà đó rứ có than su nó bàn nó thông thầy ngay sẽ ế nhỉ dỡ lên chân có phần tay dân công tới kết á niên mô là ca kẹ mà hai xây rồi bỏ bạc bạc xây này có sọ lá lô sở mà tiền sẽ lô nẹ áo ý tiền tiên rồi bỏ lô hốt đó à tí xạ tiền thì nó dân khám yên ban mà thôi ban phải chỉ lô thế hãy và để kì hạ cả để niên mô là ca bàn thơ sất tệ bế sama sam put pre arahant men ten hay dân ra thay nên miền ấy dân mới mới con này rô ở đây giờ buộc côn mà nẹt nó đằng nẹt nà phong vừa lên chẳng mình đằng nẹt nà phong chơi từ lớn nẹt ní chơi từ lớn nẹt nô chân ta à khôn anh bắt từng đằng ấy phong hay chơi từ lớn nẹt ní lớn nẹt nô sẽ từ ở đây giờ buộc côn thanh anh chơi thanh anh cho hãy khôn ấy lần ngơ khi biết đằng ấy phong hãy tự lực thanh niệm đi chia ở đây giờ buộc cô chèn tròn niệm nâng phẩm plan put bon rồi bóc luôn ai nhỉ vì pro tại dương ọt đấng lực ai lực khó được ọt vì ai lực khó hay lực khó thôi ơi niệm mà sẵn thức sẵn thọp kể chưa chừng mười đấng dương ta dương nâng tự tu tu và bàn nà ta bây dương về mình đấng cho lấy một ba tự lực niệm nà dương sẵn lăng tự khôn như tự bàn nói cũng ở tự lực vô niệm niên chay niệm nung cho ô nó nút sao ta nó nút ăn na kia nút sạ cà tia ấy khôn ấy khi mình đang cho lấy gì sao anh đừng chờ nâng bật công ao thưa anh chẳng cứ rót thân á cứ thưa ao nhẹ cào để khi ọt đằng nó vừa long vừa long khôn từ đòi ọt đằng khôn diễn từ đằng rú bổ môn để bỏ lơ bổ cô để mình cua lơ giang mày
សរសើរបុគ្គលដែលមិនស្គាល់សរសើរយ៉ាងម៉េចដូចគេធាក់អញ្ចឹងណាអានេះគឺរូបមន្តនៃការដែលយើងកាន់ពពួកបុគ្គលមួយអ្នកមួយមួយអ្នកកុំឲ្យមកធ្វើក្រាន់បើយើងអត់ដឹងអីចេះតែអីអីនោះនោះខ្លួនឯងអត់ទាំងចេះអត់ទាំងដឹងអីផងចេះទៅព្យាករណ៍នេះចេះវិភាគករណ៍នោះចុះតាមតែខ្លួនឯងចំណូលចូលចិត្តមកក្រុមមកពួកមកអីអីហ្នឹងចេះតែធ្វើតែប្រទេសតែប្រដាអញ្ចឹងទៅអាហ្នឹងអញ្ចឹងយល់អញ្ចឹងខ្ញុំខំបជាហ្នឹងគេថាបើសិនជាយើងឃើញនៅក្នុងភពហ្នឹងវាមានសេចក្តីសុខអីអីអីអញ្ចឹងមែនវាមែនក៏ប៉ុន្តែអាសេចក្តីសុខសិតតែសេចក្តីសុខនៅក្នុងការរង្គោះរង្គើពេលតែរង្គោះរង្គើគឺអកុសលវាអាចចូលទៅរំលើងបានយល់ទេចឹងអញ្ចឹងបានយើងគឺធ្វើការពិធីថានាងមូលកាអង្កលដែលពនាងនៅមានជីវិតណានាងធ្វើសឹកតែព្រះសម្មាសម្ពុទ្ធគង់នៅមែនទេទានរបស់ពនាងសិតជាមួយនឹងព្រះអរហន្តពិតប្រកបហើយសិតជាអសិតិសាវៈនាងក៏ជ្រះថ្លានៅក្នុងបរតនៈត្រៃខាងដែរក៏ប៉ុន្តែរួចពីនរកដែរឃើញយល់អញ្ចឹងបានថាយើងកុំទុកចិត្តឲ្យសោះពីរឿងបដិសន្ធិនេះកុំទុកចិត្តកុំតន់អើគ្មានកាលណាអរិយមគ្គកើតឡើងហើយគឺត្រូវតែអត់ទុកអត់ទុកចិត្តទាំងអស់ហើយយើងមើលនាងមូលកាមិនតន់ជាព្រះអរិយបុគ្គលផងធ្វើប៉ុណ្ណឹងធ្លាក់នរកហើយយើងរាល់ថ្ងៃយើងធ្វើបានអីជួសមើលយើងមានព្រះអរហន្តមានព្រះសម្មាសម្ពុទ្ធឯណាឲ្យជ្រះថ្លាបានទៅឥណ្ឌាមកលើកធ្ងន់ថាអូធ្ងន់សម្បើមអ្នកខ្លះនោះអូរីកខ្លើមរីកចិត្តអីសម្បើណាស់ធ្ងន់ណាស់បានតែមកផ្លែមិនជឿឲ្យតែនៅនឹងមើលមិនធុញនៅលើនឹងឯងហ្នឹងអញ្ចឹងបានវាកុំទុកចិត្តអារឿងចិត្តមកខ្ញាក់នេះកុំឲ្យទុកចិត្តវាហើយនឹងរឿងមួយទៀតខ្ញុំឲ្យគិតដោយជាវិខដែលជាប់ជំពាក់នឹងស្បៃជីវន្តិចហើយទៅកើតជាហើយកាលនឹងបួសនៅក្នុងសំណាក់ណាព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅយើងមើលធានាបដិសន្ធិអត់ទាំងបានផងយើងមើលហើយយើងគិតមើលអញ្ចឹងបានយើងត្រូវក្រែងជាមួយនឹងជីវិតរបស់យើងទៅប្រឹងប្រែងយល់ទេអញ្ចឹងកុំឲ្យធ្វើអីបន្តិចនឹងនួតនៅក្នុងនឹងគេលេះមិនងាយបណ្ដោយយើងទេយើងចេះតែបណ្ដោយគេលេះក៏ប៉ុន្តែគេលេះបណ្ដោយយើងដែរគឺអត់បណ្ដោយយើងទេមានឱកាសគឺជាបាច់កកលៀនដាក់តែអញ្ចឹងយល់ទេអញ្ចឹងហើយយើងយករឿងអញ្ចឹងយើងមកគិតបានយើងបារម្ភជានិច្ចបារម្ភនឹងអបាយភូមិជានិច្ចនេះអាកាសបារម្ភនឹងអបាយភូមិនោះគេហៅថាសង្វេគេហៅថាសង្វេអានឹងសង្វេនៅក្នុងអបាយភូមិសង្វេនៅក្នុងសេចក្តីទុកអំពីទៅអនាគតអីអីអញ្ចឹងសិតតែយើងត្រូវមានសេចក្តីសង្វេនៅក្នុងជីវិតរបស់យើងនឹងអញ្ចឹងខ្ញុំរតនានឹងយល់បានដែរណាស់ណាស់អំបិចខ្លួនចាស់យើងមិនដឹងយើងក៏និយាយទៅចូលបងកូនចាស់អត់ដឹងយីបងកូនចាស់និយាយមិនឯង
ខ្ញុំកណាប្រាប់ថាបើយើងអត់ដឹងទេយើងកុំនេះយាយហើយបើយើងដឹងថាគេជាសោតាមាននឹងយើងសកតិច្បាប់គឺអញ្ចឹងហ្មងបើយើងដឹងថាគេជាសោតាមាននឹងយើងជាសកតិយើងអនាគាបើយើងដឹងថាគេជាអនាគាមាននឹងយើងព្រះរហន្តអញ្ចឹងយើងបានជាយើងអាចជាកហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងហាមើលបើអត់ដឹងទេក៏មកចេះតែជាកគឺជីកឬគុណធម៌របស់ខ្លួនឯងដោយសារយើងចេះតែសើខុសនឹងយល់ទេចឹងបើសិនជាតសើមិនក៏តសើចេះតែលើកដង្កើងស្លាប់ព្រះហើយសម័យព្រះសម្មាសម្ពុទ្ធជាអ្នកណាក៏ព្រះអរហន្តនឹងអស់តែគ្នាដែរមិនចឹងក៏តែគឺព្រះអង្គហាមឃាត់មិនអោយនិយាយទេហើយមកសម័យឥឡូវហ្នឹងកាន់តែខ្លាំងក្លាជាងនឹងទៀតអត់ត្រូវនិយាយទេអ្នកណាល្មមិនជារឿងរបស់គេកុំអោយលើកដោយការតម្កើងយ៉ាងនេះតម្កើងដល់នោះបើលើកមិនត្រូវទេតែយើងត្រូវទទួលខុសត្រូវយ៉ាងណាដែលធ្វើអោយមនុស្សចំនួនដែលគេអត់ដឹងហ្នឹងគេទៅតាមសម្ដីរបស់យើងយល់ទេអញ្ចឹងរឿងនេះមិនមែនជារឿងនិយាយលេងកណ្ដាធ្វើលេងលេងទេគឺជាគុណធម៌ប្រចាំច្បាប់នៃព្រះពុទ្ធសាសនាព្រះអរិយបុគ្គលពិតជាព្រះអរិយបុគ្គលមែនជាព្រះអរិយបុគ្គលគឺពិតមែនជាព្រះអរិយបុគ្គលគឺដឹងដោយខ្លួនឯងគ្មានយើងមកចេះព្យាករចេះជាកអញ្ចោះបានទេយើងចេះតែលើកដំកើងតបដេសតបដាស់តាមតែខ្លួនឯងនឹកឃើញយល់ទេអញ្ចឹងនឹងអញ្ចឹងប៉ុណ្ណឹងណាសូមអនុមោទនិអាសឹកសួរក៏នៅតែខឹកសួរសោកក៏នៅតែសោកអញ្ចឹងមានបានលទ្ធផលអំពីការសិក្សានៅក្នុងព្រះអស់របស់ព្រះអង្គយ៉ាងម៉េចអានឹងដែលយើងសិក្សាមកយើងមានគោលសំខាន់ដែលយើងត្រូវកដាប់សម្រាប់ខ្លួនយើងមួយនេះអពុទ្ធទៅដើម្បីអីទៀតទុក្ខតោមនោសានំអដ្ឋង្គមេយដើម្បីរំលត់នៅសេចក្តីទុក្ខនិងតោមនោអានឹងសិទ្ធកលការដែលយើងត្រូវក្តាប់ឲ្យជាប់ហើយមួយតមកទៀតញាយសៈអធិគមេយៈដើម្បីត្រាស់ដឹងនៅអរិយមេដើម្បីត្រាស់ដឹងនៅអរិយមេញាយសៈហ្នឹងគឺអរិយមេហើយនិពានាសៈសច្ឆេកិរិយាយៈដើម្បីជាច្បាស់នៅព្រះនិព្វានសត្វមានគោលអញ្ចឹងដែលយើងមកសិក្សានោះនោះយើងក្តាប់ឲ្យជាប់កុំឲ្យមកចេះតែមកតាមតែគេមកនឹងអានឹងវាមិនបានអីប្រយោជន៍របស់យើងអីទេយើងឲ្យមានគោលការណ៍ថាយើងចំណាយពេលវេលាមករៀនមួយខែមួយឆ្នាំហ្នឹងគឺវាត្រូវគោលការណ៍ថាអាធម្មអញវាត្រូវដើម្បីទៅយ៉ាងនេះដើម្បីទៅយ៉ាងនោះដល់តែយើងមានទិសដៅកាលណាវាលំអៀងទៅណាដឹងដែរ
ពេលណាដឹងដល់តែយើងអត់មានគូអត់មានទិសដៅទេទៅណាក៏ទៅទៅទៅណាក៏ទៅទៅទៅតាមខ្យល់បក់ទៅណាក៏ទៅមកវឹងតាមនឹងទៅអឺលោវាបក់ទៅនេះក៏ទៅនេះតាមគេអញ្ចឹងទៅវាទៅជាយើងនឹងបណ្ដោយជីវិតវាទៅជាជីវិតអត់មានទិសទិសដៅហើយដល់តែយើងមានទិសដៅគឺរហ័សដឹងហ្មងតានៅពេលដែលវាលឹមអៀងវត្តតាអូខុសទិសដៅហើយឯងមកវិញយល់ទេអញ្ចឹងអញ្ចឹងទិសដៅហ្នឹងគឺអញ្ចឹងតែយើងស្ដាប់ធម៌យើងមករៀនសិក្សាធម៌តែយើងបានប្រយោជន៍អីខ្លះពីការរៀនហ្នឹងយើងបានប្រយោជន៍អីខ្លះនឹងយើងគិតខ្លួនយើងអញ្ចឹងអូនិយាយអំពីគោលនៅក្នុងពុទ្ធសាសនាដើម្បីនឿយណាយតែយើងមានបាននឿយណាយអីដែរតែអានោះនឹងយើងគិតអញ្ចឹងបើមិនទាន់នឿយណាយទេយើងគឺខំប្រឹងប្រែងត្រូវគិតយ៉ាងម៉េចដើម្បីឲ្យបាននឿយណាយឲ្យបានប្រាសចាដំរែកឲ្យបានសេចក្តីបរិសុទ្ធក្នុងសត្វទាំងឲ្យបានខ្លួនអញ្ចឹងឲ្យបានបរិឲ្យបានបរិសុទ្ធអតើមានកន្លងបងនៅសេចក្តីសោកទេឬខ្សឹកខ្សួលដែរទេតើពេលសោកមកដល់ទុបជ្រេងបានដែរទេអាហ្នឹងអញ្ចឹងអាគេមិនរៀនក៏ដើរដកអាយើងរៀនរាប់ឆ្នាំក៏នៅតែដើរដើរដកដូចតែគេដែរអញ្ចឹងសួរទៅយើងមានបានអីខុសហ្នឹងគេមិនអញ្ចឹងណាអ្នកគេមិនរៀនគេមិនស្គាល់ពុទ្ធសាសនាអីផងគេមិនដែលដឹងពាក្យព្រះអង្គមួយម៉ាត់ផងក៏ដើរដកដើរដកអាយើងរាប់ឆ្នាំហើយក៏ដើរដកដែរហើយជួយមើលវាមានតែខុសអីពីគេដែលគេមិនមកអាហ្នឹងយើងឃើញថាការសិក្សារបស់យើងវាអត់ត្រូវតាមគោលទិសដៅរបស់ព្រះសម្មាសម្ពុទ្ធខ្ញុំលើកអញ្ចឹងស្ដាប់បានដែរអានឹងយើងត្រូវមានទិសដៅនៃជីវិតរបស់យើងអញ្ចឹងឲ្យឃើញថាមួយអាទិត្យដែលយើងមកសិក្សាហ្នឹងតែយើងបានផ្លែកអ្វីដែលជាអានិសង្ឃដែលជាផលនៃការដែលយើងបានសិក្សានោះយើងបានទទួលដែរឬទេអានឹងគឺយើងគ្រប់គ្រងខ្លួនយើងកុំឲ្យសិក្សាមួយឆ្នាំទៅដដែលមួយឆ្នាំទៅដដែលមួយឆ្នាំទៅដដែលអានឹងបានទេដល់អញ្ចឹងទៅវាមិនត្រឹមតែគេថាអឺពុទ្ធសាសនារៀនតែមិនខ្វៀនវិញបានទៅជាអីទេព្រោះបានត្រឹមតែជែកគ្នាតើចក្ខុវិញ្ញាណប្រកបជាសឹកមិនដួងណោះបានតែប៉ុណ្ណឹងទៅតិចគ្នាអញ្ចឹងទៅដល់កិលេសវិញវានៅទៅក៏ប្រេកប្រព្រឹកអីអញ្ចឹងស្ដាប់បានទេអញ្ចឹងអានឹងយើងដែលយើងត្រូវសិក្សាឲ្យបានមកជាប់អញ្ចឹងយើងចូលទៅក្នុងមេរៀនយើងដែលយើងបានរតនានោះគឺថាយើងចាប់ផ្ដើមអំពីសកទេវរាជដែលបានចូលទៅសាកសួរនឹងអាសំណួររបស់លោកនឹងគឺពេលនឹងគឺសំខាន់ល្អណាស់អញ្ចឹងបានជាយើងត្រូវដកស្រង់នៅពាក្យពេចន៍នៃសំណួររបស់សកទេវរាជហ្នឹងកតាវតានុខោផាន់
ភន្តេភិក្ខុសង្ឃេតេនតំនហាសង្ឃយំវិមុតតោហោតេនេះទី1បន្តមកទៀតបាទបានអច្ចន្តនិព្វានទី2ទី3បានអច្ចន្តយោគខេមមៃហើយបានទី4អច្ចន្តប្រមចារីទី5គឺអច្ចន្តបរិយោសាណោហើយនឹងទី6ណោសេថោទេវមនុស្សសណន្តិអានឹងគឺចំណុចចំណុចនៃលក្ខណៈរបស់ភិក្ខុដែលនៅមានអាសវៈទេក៏ប៉ុន្តែជាអ្នកទៀងតតជាអ្នកទៀងតតនឹងបានត្រាស់ដឹងតើមានប៉ុន្មានអីដែលចំណុចរបស់ភិក្ខុហ្នឹងគឺវាមានលក្ខណៈ6ចំណុចយល់ទេចំណុចទី1គឺជាភិក្ខុដែលបង្អោនទៅរូបភពឬក៏បង្អោនទៅរូបព្រះនិព្វានល្អគឺជាភិក្ខុដែលមានចិត្តបង្អោនទៅកាន់ព្រះនិព្វានដែលជាទីខ្សែទៅនៃតណ្ហាគឺថាមានតែការរលត់នៅតណ្ហាក្នុងព្រះនិព្វានតែប្រប៉ុណ្ណោះហើយក្រៅអំពីព្រះនិព្វានហ្នឹងគឺមិនអាចធ្វើឲ្យតណ្ហានឹងស្ងប់បានទេនឹងត្រូវតែស្ងប់នៅតណ្ហាក្តីឬក៏ស្ងប់នៃរាគៈទោសៈមោហៈនឹងក្តីគឺស្ងប់នៅក្នុងព្រះនិព្វានព្រះនិព្វាននឹងគឺសកតេវរិយពលតតិខោដែលមានចិត្តបង្អោនទៅកាន់ព្រះនិព្វានទេអមានចិត្តទៅកាន់ព្រះនិព្វានហើយលោកបញ្ជាក់ទៀតថាអច្ចន្តនិដ្ឋោជាអ្នកដែលមានដែលមានសេចក្តីចូលចិត្តទៀងអានឹងដែលយើងត្រូវពន្យល់យល់លេងចាហ្នឹងហើយតមកទៀតអ្នកមានសេចក្តីក្សេមក្សាន្តចាកយកគៈនឹងទៀងទៀតពិតជាត្រូវតែប្រាសចាកនៅយកយកគៈហើយជាអ្នកប្រព្រឹត្តប្រសើរគឺថាប្រសើររហូតជាព្រហ្មចារីរហូតអត់មានទៅអព្រហ្មចារីអីតែគឺជាព្រហ្មចារីរហូតប្រសើរហើយនឹងមានទីបំផុតទៀងហើយទីបំផុតហ្នឹងគឺអីគឺព្រះនិព្វានគឺត្រូវតែបានទៅដល់ព្រះនិព្វានព្រះនិព្វានហើយនឹងជាភិក្ខុប្រសើរជាមនុស្សនឹងទេទេវតាយល់បានទេអញ្ចឹងហើយយើងបានគាត់មកយើងបានគាត់អសិក្ដីដែលមានចិត្តបង្អោនទៅកាន់ព្រះនិព្វាននឹងសង្ខេតេញតនហាសង្ខយវិមុតតោនឹងគឺមានសិក្ដីថាសូមព្រះអង្គទ្រង់ត្រាស់សម្ដែងនៅបដិបត្តិដែលជាចំណែកខាងដើមរបស់ភិក្ខុដែលមានអាសវៈអញ្ចឹងព្រះអង្គសម្ដែងនេះគឺសម្ដែងចំពោះអ្នកដែលមានអាសវៈទេហ្នឹងហើយសម្ដែងអំពីអីថាសម្ដែងអំពីបដិបទានៅក្នុងនេះយើងត្រូវថែមសម្មាបដិបទាយើងត្រូវដឹងថាជាសម្មាបដិបទា
ជាសមាបដេបដិបត្តិនឹងគឺព្រះអង្គសកតេវរាជនឹងសាសួរអញ្ចឹងហើយព្រះរហន្តបច្ចៈភញ្ញជាអ្នករបស់សកតេវរាជនឹងឲ្យយល់អញ្ចឹងថាគឺសកតេវរាជនឹងមានបំណងចង់ដឹងអំពីចំណែកនៃធរនេះមួយតើមានប្រមាណចំពោះសមាបដេបាទឬក៏សំចំពោះសមាបដេបាទេដែលមានដល់ភិក្ខុដែលនៅមានអាសវៈដូច្នោះការដែលបង្អោនចិត្តទៅកាន់ព្រះនិព្វាននោះអញ្ចឹងយល់បានទេអញ្ចឹងបានខ្ញុំដាក់មកថាកាលឯងហ្នឹងវាតេតេជាមួយនឹងឆន្ទៈយល់លេងអញ្ចឹងណាអាហ្នឹងគឺយើងគ្រាន់តែឲ្យបានដឹងថាឆន្ទៈដែលកើតឡើងអំពីការស្ដាប់នៅធម៌របស់ព្រះអង្គបានយល់ហើយយល់លេងអញ្ចឹងហើយឆន្ទៈនេះដែលយើងគួរចាំឲ្យវាជាប់មិនបាច់ភ្លេចមិនបាច់មើលហ្នឹងគឺយើងត្រូវឲ្យដឹងថាការចម្រើននៅអរិយមគ្គប្រកបដោយអង្គ8ប្រការប្រព្រឹត្តទៅដើម្បីនិព្វតិក្តីដើម្បីព្រះនិព្វានក្តីត្រូវមានឆន្ទៈជាមូលដ្ឋានជាឫសគល់ដាប់តននេះចឹងអានេះដែលយើងត្រូវចាំបាច់មិនទេណាគឺត្រូវមានឆន្ទៈជាឫសគល់ហើយឆន្ទៈនៅក្នុងទីនេះគឺសេចក្តីពេញចិត្តចូលចិត្តនឹងធ្វើយល់លេចចឹងហើយនឹងធ្វើអីទៅដើម្បីញ៉ាំងនៅកោសលធរដែលត្រូវកើតឡើងបើអត់មានឆន្ទៈជាមូលដ្ឋានជាឫសគល់នឹងទេវាមិនអាចពង្រឹងនៅគុណធម៌ដតេទៀតត្រូវកើតឡើងនោះវាអាចបានទេដូចយើងនិរោសីរងឯងចឹងតែយើងមានឆន្ទៈក្នុងការមានលបរោសីនឹងយើងពេញចិត្តដែរឬទេហើយបើសិនជាពេញចិត្តយ៉ាងម៉េចដែរការរោសីរបស់យើងយ៉ាងម៉េចការរោសីរបស់យើងប្រព្រឹត្តទៅគឺមកមានញឹកអញ្ចឹងតែម្ដងយល់លេងអញ្ចឹងអានោះវាដោយវាផុសចេញពីឆន្ទៈដែលយើងពេញចិត្តនឹងរោសីយល់លេងអញ្ចឹងហើយកិច្ចការអីក៏ដូចគ្នាដែរមិនដែលអត់មានឆន្ទៈហើយធត្រូវកើតឡើងនោះមិនដែលមានទេហើយគឺសំខាន់គឺយើងមើលដូចជាព្រះបរមពោធិសត្វដែលព្រះអង្គប្រាថ្នានៅពុទ្ធភូមិព្រះអង្គមានឆន្ទៈដែរមានអង្គឆន្ទៈនៅក្នុងអង្គនៃអភិនិហាទាំង8ចំណុចណាវាមានឆន្ទៈនៅក្នុងដែរហើយព្រះបជាគ្រពុទ្ធត្រូវមានអង្គឆន្ទៈដែរណាក៏ត្រូវតែមានអគ្គសាវកមានដែរក៏ត្រូវតែមានគឺអ្នកដែលបានជួបព្រះសម្មាសម្ពុទ្ធស្ដាប់ធម៌មានសេចក្តីប្រាថ្នាដើម្បីដោះនៅសេចក្តីទុក្ខអីបានហ្នឹងក៏ត្រូវតែមានឆន្ទៈដែរអត់បានទេបើយើងនិយាយអត់គឺអត់បានទេហើយយើងកុំឲ្យពឹងផ្អែកទៅលើថាអូធម៌ទាំងឡាយកើតឡើងពីបច្ច័យចាំគិតមានឆន្ទៈមកពីណាទេវាពិតហើយរឿងហ្នឹងវាមានធម៌ណាដែលកើតឡើងក្រៅអំពីបច្ច័យ
វាសិតតែតែម្នាក់ទំនួងកើតឡើងអំពីបច្ច័យទាំងអស់ដែលព្រះអង្គទ្រង់សម្ដែងនៅក៏ប៉ុន្តែចំពោះគុណធម៌អ្វីអ្វីវាកើតឡើងអាស្រ័យដោយសារហេតុវាកើតឡើងអាស្រ័យដោយសារឧបនិស័យនឹងត្រូវមានឆន្ទៈជាឧបនិស័យត្រូវមានឆន្ទៈជាហេតុទៅហើយនៅក្នុងនេះលោកបញ្ជាក់ថាមានឆន្ទៈជាឫសគល់ចឹងឫសគល់ក្នុងការប្រព្រឹត្តនៅសម្មាបដិបត្តិសម្មាបដិបត្តិអានឹងបានខ្ញុំត្រូវឲ្យគាត់នឹងដល់តោះនេះអញ្ចឹងបើសិនតែយើងស្ដាប់នៅធម៌របស់ព្រះអង្គហើយបើយើងគ្មានឆន្ទៈនឹងមួយទេគឺអូយមានន័យថាវាអត់មានបានអីជាស្អីជាធំដុំកភួនអីណាមកទេព្រោះវាអត់មានចិត្តនឹងធ្វើអីផងព្រោះគ្រាន់តែមកស្ដាប់ទៅមករៀនអញ្ចឹងទៅនឹងវាអត់មានវាអត់មានអាគ្រឹះដោយយើងឃើញធ្វើប្រសាទនេះឃើញគេបុកគ្រឹះដែរហើយគ្រឹះនឹងមន់ដែរអត់ដល់ហ្នឹងហើយបើអត់មានគ្រឹះទៅនេះស្លាប់ព្រះហើយតែមិនដល់មួយឆ្នាំផងរលំលើហ្នឹងឯងយល់លេងចឹងហើយក្នុងការប្រព្រឹត្តបដិបត្តិក៏ត្រូវមានគ្រឹះបោះរបស់បដិបត្តិរបស់ការបដិបត្តិដែរហើយបើយើងមិនព្រមបុកគ្រឹះនឹងឲ្យមាំទេយើងចង់តែឲ្យបានកើនគុណធម៌មកពីណាបើអត់មានគ្រឹះអីផងនេះយល់លេងចឹងអញ្ចឹងបានជាត្រូវឲ្យមានឆន្ទៈនឹងឯងជាឫសគល់ហើយមានឆន្ទៈហើយក៏មិនមានតែឆន្ទៈនឹងហើយអាចសម្រេចទៅបានដែរយល់លេងចឹងព្រោះធម៌វាមានឧបនិស័យដល់គ្នាបន្តទៅចឹងបានជាវាត្រូវមកតាកតងជាមួយនឹងមនសិការៈមនសិការៈនឹងគឺមិនសំដៅយកអកុសលទេសំដៅយកកុសលដែលជាយោនិសោមនសិការៈហើយកាលណាមានយោនិសោមនសិការៈហើយវាបដិសេធពពួកនិវរណៈវាបដិសេធពពួកទិដ្ឋិវាបដិសេធពពួកមេនៈវាបដិសេធពពួកសង្ខយោជិនៈអីណាមិនអោយចូលរួមជាមួយក្នុងការប្រព្រឹត្តសម្មាបដិបត្តិនិងសម្មាបដិបត្តិឡើយដោយសារមានមេនៈសក្ការៈដែលចេះធ្វើទុកក្នុងចិត្តឲ្យត្រូវទំនងលមមនឹងវិថីណាក៏ជាកកុសលមមនោទ្វេរីវិថីក៏ជាកកសលឆ្លងចូលមកក្នុងចក្ខុទ្វេរីវិថីក៏ជាកកុសលហើយកើតជាសោតទ្វេរីវិថីក៏ជាកកុសលអញ្ចឹងបានវាចូលនៅក្នុងរូបមន្តដែលយើងសិក្សាព្រះអភិធម្មកណាចក្ខុទ្វេរីវិថីជាអវ័ននៅក្នុងនឹងជាអកុសលហើយមនោទ្វេរវិថីទៅចាំបាច់ជាអកុសលយល់លេងចឹងនេះដូចជាការស្ដាប់របស់យើងនេះបើសិនជាសោតទ្វេរវិថីចិត្តរបស់យើងជាអវ័ននៃទ្វេនឹងជាអកុសលហើយឆ្លងចូលមកក្នុងមនោទ្វេត្រូវតែជាអកុសលជាអវ័នដោយនេះឯងធ្វើទុកមិនត្រឹមត្រូវនេះឯងធ្វើទុកមិនត្រឹមត្រូវដូច្នេះ
មិនមែនមិនត្រឹមត្រូវត្រឹមតែសោតទ្វារទេចូលមកក្នុងមโนទ្វារក៏នៅក្នុងភាពជាអកុសលអញ្ចឹងដែរអញ្ចឹងបានទេការដែលយើងយើងសង្កេតមើលចិត្តយើងនៅពេលដែលយើងអយុនិសោមនសិការៈយើងខំសម្លឹងយើងខំទៀងស្ដាប់មែនក៏តែអត់ដឹងទៅណាទេអត់ដឹងថាម៉េចទេឃើញទេខណៈនេះមកអំពីអេមកអំពីអុទ្ធចៈនឹងវាចូលទៅធ្វើជាវ័ននៅក្នុងមេណោមេណោទ្វាវាផ្លាស់ភាពជាកោសល់មកជាអកោសល់ធ្វើយើងអង្គុយអញ្ចឹងយើងបើកភ្នែកអញ្ចឹងយើងស្ងៀមអញ្ចឹងក៏តែយើងអត់ដឹងអ្វីទាំងអស់អាស្ដាប់បានក៏ស្ដាប់មិនបានអាស្ដាប់យល់ក៏ស្ដាប់មិនយល់ហើយអាការមិនគោរពនឹងគឺមិនគោរពនៅក្នុងនឹងទៀតមិនគោរពនៅក្នុងព្រះធម៌នៅក្នុងនឹងទៀតអានឹងគឺដោយសារទ្វេរវិធ័យរបស់យើងនឹងគឺសត្វសឹងដែលជាអកុសលអាស្រ័យទៅដោយអយោនិសោមនសិការៈអញ្ចឹងចំពោះការប្រព្រឹត្តបដិបត្តិដែលជាសម្មាបដិបត្តិឬក៏សមាបដិបត្តិនេះវាត្រូវតែចាំបាច់មានយោនិសោមនសិការៈកាលណាយោនិសោមនសិការៈអញ្ចឹងទ្វេរវិធ័យនៃទ្វេណាក៏ជាកុសលយល់ទេអញ្ចឹងហើយកាលណាជាកុសលហើយវាបើកឱកាសឲ្យគុណធម៌នឹងត្រូវកើតឡើងហើយយល់ទេអញ្ចឹងនេះអឺសូមបីតែយោនិសោមនសិការៈក្រន្តបញ្ញាឋានៈស្ដាប់នៅព្រះធម៌នឹងក៏ជាកុសលដែរអាស្រ័យដល់យោនិសោមនសិការៈបើសិនអត់មានយោនិសោមនសិការៈអសត្តមយៈបញ្ញានឹងគឺអត់មានចឹងតែម្ដងអានឹងយើងមិនបាច់និយាយរហូតទៅដល់ធម៌ក្នុងការបដិបត្តិទេក្រន្តកើតអំពីអត្រឹមតែការស្ដាប់នឹងក៏អត់កើតនៅបញ្ញាយល់នៅក្នុងអ្វីដែលព្រះអង្គទ្រង់បានត្រាស់សំដែលពីព្រោះសត្តមយៈបញ្ញាសំខាន់ចំណុចសំខាន់គឺថាចងចាំធម៌បានឬក៏អត់ហើយនៅដែលយើងស្ដាប់នឹងយើងចងចាំធម៌នឹងបានឬក៏អត់តែយើងស្ដាប់អត់បានហើយមិនមែនសត្តមយៈបញ្ញាទេអានេះដែលយើងត្រូវបដិបត្តិទេក្រណាកើតអំពីអត្រឹមតែការស្ដាប់នឹងក៏អត់កើតនៅបញ្ញាយល់នៅក្នុងអ្វីដែលព្រះអង្គទ្រង់បានត្រាស់សំដែលពីព្រោះសត្តមយៈបញ្ញាសំខាន់ចំណុចសំខាន់គឺថាចងចាំធម៌បានឬក៏អត់ហើយនៅដែលយើងស្ដាប់នឹងយើងចងចាំធម៌នឹងបានឬក៏អត់តែយើងស្ដាប់អត់បានហើយមិនមែនសត្តមយៈបញ្ញាទេអានេះដែលយើងត្រូវយកមកវិភាគសាគ្នាពីព្រោះយើងកុំឲ្យចេះតែនិយាយភ្ជិញជាអ្នកភ្ជិញជាអ្នកយើងត្រូវនិយាយអត់តើអ្វីដែលហៅថាសត្តមយៈបញ្ញាសត្តមយៈបញ្ញានេះគឺជាបញ្ញាមួយដែលវាចងចាំនៅធម៌របស់អ្នកដែលបានសំសម្ដែងអ្នកណាដែលសម្ដែងដូចជាព្រះសម្មាសម្ពុទ្ធឬក៏សាវករបស់ព្រះអង្គណាមួយដែលបានសម្ដែងយើងចងចាំហើយត្រួតត្រងនៅអ្វីដែលយើងបានស្ដាប់នឹងអាបញ្ញាដែលចងចាំដែលត្រួតត្រងនឹងឯងអានឹងឯងគេហៅថាសត្តមយៈបញ្ញា
យល់បានទេអញ្ចឹងណាអញ្ចឹងយើងទៅសេបន្តិចតោះចុះបន្តតមកយើងមកយើងទៅសេទៀងគំនោះមួយមកចុះបន្តតមកយើងដាក់ទៅសេក្រហមបញ្ញាទៅសេ Q វិញជាសត្វតមយៈញៀនជាសត្វតមយៈញៀនតើដោយម្ដេចសញ្ញាឆ្ងល់សត្វតមយៈញៀនអញ្ចឹងកាច់ ឥន្ទ្រប្រាសត្វតមយៈបញ្ញាដល់ប្រតិធម្មតើដោយម្ដេចហើយដាក់សញ្ញាឆ្ងល់ទៅហើយទៅសេបល័យទៅសេក្ហមអេមេអេមេដកបន្តិចទៅធម្មាអេមេធម្មាដកបន្តិចទៅអភិញញៃយាតិអភូដស្រអេញូជើងញូស្រអេហើយយូជើងយូស្រអាអភិញញៃយាតិដកឃ្លាបន្តិចទេសយន្តសៈតួដស្រអេសយូណូជើងតសជើងសអេមេធម្មាអភិញ្ញៃយាតិទេសយន្តសៈទៅសេ Q វិញដែលទៅសេតណាដែលជាគ្រឿងចងចាំនៅថដែលជាគ្រឿងចងចាំនៅថដកឃ្លាបន្តិចដែលបានស្ដាប់មកហើយដែលបានស្ដាប់មកហើយរបស់បុគ្គលអ្នកដតីរបស់បុគ្គលអ្នកដតីសំដែងថាសំដែងថាបាកផន្ធរៈខទាំងនេះគួរដឹងច្បាស់បាកផន្ធរៈវិញ
ធទាំងនេះគួរដឹងច្បាស់ខណ្ឌនេះយើងមើលអត្តនៃសត្តមយៈបញ្ញាឬក៏សត្តមយៈញាណគឺថាសំខាន់ចំណុចសំខាន់ថាគឺចងចាំនៅធយល់ទេចាចងចាំនៅធនេះចងចាំនៅធណាដែលកំពុងស្ដាប់ហ្នឹងគឺកំពុងស្ដាប់ដែលអ្នកដតីសំសំដែងថាធទាំងនេះគួរដឹងច្បាស់តើតើយើងចាំដែរឬទេធទាំងនេះគួរដឹងច្បាស់យើងចាំដែរទេយើងចាប់បានដែរទេអាខណៈដែលយើងដែលអ្នកសំដែងថាធទាំងនេះគួរដឹងច្បាស់ដែលយើងចាប់បានណាខណៈនឹងគឺទូសតិដែលកំពុងតែស្ដាប់នឹងគឺយើងអាចចាំបានភ្លាមមកអំពីសតិវាមានវងវែងនៅក្នុងភ្ជិញជាអ្នកដែលបានស្ដាប់មកធរទាំងនេះគួរដឹងច្បាស់យើងចាំអញ្ចឹងតើបងយល់ទេអញ្ចឹងហើយសតិថ្នាក់ស្ដាប់ហើយនឹងបញ្ញាថ្នាក់ស្ដាប់នោះកើតរួមជាមួយនឹងគ្នាអាចឆ្លាស់គ្នាទៅវិញទៅមកដល់តែបញ្ញាវិញបញ្ញាគឺថាធ្វើឲ្យដឹងអ្វីដែលមានន័យថាធរទាំងនេះគួរដឹងច្បាស់គឺដឹងន័យនៅក្នុងនឹងតែម្ដងសតិនឹងខ្ញុំនិយាយសតិនឹងបញ្ញាថ្នាក់ស្ដាប់ទេថាមិននិយាយសតិបញ្ញាថ្នាក់សតិប្រធានទេណាសតិថ្នាក់ស្ដាប់នឹងគឺថាគេសំដែងមកយើងមិនលើកអ្នកធរទាំងនេះគួរដឹងច្បាស់អានឹងដែលយើងចាប់តន់បានអញ្ចឹងដោយសារសតិនឹងវាកំចាត់បាក់កំចាត់បាននៅអុតថេតថច្ចៈបានវាអាចចាំអញ្ចឹងបានយល់ទេចាគន្តេបញ្ញាវាដឹងន័យវាដឹងន័យអត់ទេធរទាំងនេះគួរដឹងច្បាស់នេះវាដឹងអាប់នៅក្នុងធរនឹងគន្តេបញ្ញាថ្នាក់ស្ដាប់នឹងឯងយល់ទេចាហើយបញ្ញាថ្នាក់ស្ដាប់ជាមួយនឹងសតិណាកាលណាបញ្ញាកើតបញ្ញានឹងឯងដេញញ៉ាំងនៅយោនិសោមនសិការៈតែនឹងគឺយើងឲ្យត្រូវដឹងអញ្ចឹងយល់ទេអញ្ចឹងណាដូចគេប្រាប់មកថាគេអ្នកដែលសំដែងគេថាធរទាំងនេះគួរដឹងច្បាស់យើងចាំភ្លាមហើយហេតុអីបានជាយើងចាំបានថាខណៈហ្នឹងយើងអត់បានរីមេទៅណាទេពីព្រោះសតិវាចងចាំពីភ្ជិញជាអ្នកមួយធតជាមួយនឹងទាំងអាទាំងតទៅនឹងនេះអានេះតជាមួយនឹងគួរអាគួរតជាមួយនឹងដឹងអាដឹងតជាមួយនឹងច្បាស់ធទាំងនេះគួរដឹងច្បាស់សតិអត់ច្រឡំភ្ជិញជាអ្នកនឹងទេអានេះសភាពដែលគេអប់រំក្នុងការស្ដាប់នឹងគឺអញ្ចឹងហើយដល់តែបញ្ញាវាកើតរួមជាមួយនឹងសតិដែរដោយមានយោនិសោមនសការៈដឹងនៅនៃដែលបានស្ដាប់មកនឹងឯងហើយចងចាំនឹងឯងដល់តនេះអញ្ចឹងអានឹងដែលយើងត្រូវឲ្យបានយល់គឺអញ្ចឹងហ្នឹងហើយបានយើងខណ្ឌមកបានយើងចុះបន្តមកអធិប្បាយថា
អធិប្បាយថាហើយខ្ញុំពន្យល់អញ្ចឹងអញ្ចឹងនឹងឲ្យត្រូវដឹងថាខ្ញុំកំពុងតែពន្យល់នៅក្នុងរឿងរ៉ាវដែលសកតេរិកបានសាកសួរទៅព្រះអង្គទ្រង់ថាសំដែងមកថាណែដែលបានស្ដាប់ពាក្យមកថាបុគ្គលមិនគួរប្រកាន់នៅធរទាំងពួងឃើញទេអានឹងយើងត្រូវដឹងណាអានឹងវាតកតងជាមួយនឹងសត្តមយៈបញ្ញាបានជាខ្ញុំត្រូវលើកយកសត្តមយៈបញ្ញានឹងមកបញ្ចូលមកប្រាប់វាទៅតកតងនឹងអានឹងវាអត់តចូលក្នុងរឿងបដិបត្តិចូលទៅក្នុងរឿងសតិប្បដ្ឋានវាអត់តចូលទេវាឥឡូវវាកំពុងតែវាឈមមុខថាតើដែលព្រះអង្គសម្ដែងអញ្ចឹងយើងបានស្ដាប់ហើយយើងបានទទួលយើងអាចបានកាន់យកមកដែរឬទេពីព្រោះចំណុចដែលព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌ហ្នឹងកាលសកឆានោះគុណចាស់សាសួរវាមាន4ចំណុចកាន់យក1សមាទាន1ហើយក្លាហាន1អាចហ៊ាន1ហើយនឹងរីមួយគ្រប់ចំណុចហ្នឹងត្រូវមានចំពោះយើងគ្រប់គ្រប់គ្នានៅពេលដែលយើងស្ដាប់នៅធម៌របស់ព្រះអង្គហ្នឹងជើងកាលយើងស្ដាប់រួចក្នុង4ចំណុចអត់ទាំង4ចំណុចនឹងក៏មានដែរនៅវាអត់មានអញ្ចឹងមកយើងពោះយើងណាអាកាន់យកក៏មិនបានអាសមាទានតែកាន់យកអត់បានហើយអត់សមាទានវាតើតែកាន់យកផងសមាទានផងបានវាញ៉ាំងតែអាសេចក្ដីអាចហ៊ានបានយល់ទេអញ្ចឹងបើដូចយើងអ្នករស់ស៊ីអញ្ចឹងយល់ទេអញ្ចឹងបើយើងដឹងតែចំណេញហើយមិនពេលភ្លៀងខ្លាចភ្លៀងទៅទេហ៎ហ៎បើដឹងថាអេវេវ៉ាន់នឹងទៅទិញចំណេញចំណេញបានច្រើនអញ្ចឹងពេលភ្លៀងទៅមិនទៅអាហ្នឹងអាហ៊ានទៅហ្នឹងអាហ៊ានទៅនោះវាចេញពីសន្ទុះណាតិចតែមកពីបានដឹងថាអាហ្នឹងវាអុកក៏បានចំចំណេញឯការប្រព្រឹត្តបដិបត្តិធម៌ក៏ដូចគ្នាដែរគឺថាឲ្យតែបានឃើញធម៌ហើយគឺថាហ៊ានអញ្ចឹងតែម្ដងហើយបើអត់បានឃើញទេគុណចាហ្នឹងហើយយូរយូរមកទៅបាត់ទៅបាត់ទៅមកទៅវាមកពីវាអត់បានអ្វីមកនេះវាអត់បានអ្វីបើមកបានមកបានមកតែមែនតែនៅលើហ្នឹងមិនអញ្ចឹងបើសិនជាឥឡូវថាឲ្យទៅមករៀនត្រឡប់ទៅវិញ100ដុល្លារឲ្យរាល់ថ្ងៃមកមកទំស្រួលអត់មានលុយឲ្យទៀតបើដឹងថាមកបានមកបានមកមកមកអានេះវាដូចគ្នាអញ្ចឹងរៀនធម៌ស្ដាប់ធម៌បដិបត្តិធម៌បើយើងអត់ដឹងថាបានអ្វីទេវាតែខំប្រឹងហ៎អូមកទៅមួយឆ្នាំអត់បានអីផងដឹងអត់ដឹងតែខ្លួនឯងបានអីផងនៅតែភ័យខ្លាចតែធ្លាក់នរកទៅរហូតអានឹងទៅយូរយូរទៅអត់ដឹងបានអីវាចេះតែណាយទៅណាយទៅវាមិនអាចចេះតែហ៊ានទៅហ៊ានទៅមិនចឹងហើយកើតអ្នកចំណេញវាចេះហ៊ានដល់បានចំណេញមែនសบายចិត្តសុខមែនអើវាត្រូវតែរីយល់លេងចឹងហ្នឹងហើយយើងដាក់មកថាអធិប្បាយដល់ឃ្លានតិចកាលព្រះសាស្តាកាលព្រះសាស្តាឬសព្រហ្មចារីកាលព្រះសាស្តាឬសព្រហ្មចារីអ្នកគួរគោរពណាម្នាក់ស
ៈព្រហ្មចារីយ៍នឹងដែលសំដែងនឹងសិតតែជាអ្នកដែលគួរគោរពអ្នកគួរគោរពណាម្នាក់ដល់គ្នាបន្តិចសំដែងនៅធថាសំដែងនៅធថាបើកអភន្តរៈធទាំងនេះធទាំងនេះបុគ្គលដល់ឃ្លានតិចបុគ្គលត្រូវដឹងច្បាស់ធទាំងនេះបុគ្គលត្រូវដឹងច្បាស់បិទអភន្តរៈវិញខណ្ឌទៅសេតតទៅទៀតសត្តសសអូតហើយចុច២សត្តដែលជាគ្រឿងចងចាំនៅធសត្តដែលជាគ្រឿងចងចាំនៅធដល់ឃ្លាបន្តិចដែលបានស្ដាប់មកហើយដែលបានស្ដាប់មកហើយដល់ឃ្លាបន្តិចឈ្មោះថាឈ្មោះថាទសិកហមដល់ឃ្លាសោតាវៈធានៈសោដាស្រអោតស្រអាវោធួស្រអាដល់ណូឈ្មោះថាសោតាវៈធានៈបើវងក្រចកទសេខៀវគ្រឿងចងចាំនៅថគ្រឿងចងចាំនៅថដែលបានស្ដាប់មកហើយដែលបានស្ដាប់មកហើយបិទវងកញ្ចក់វិញខណ្ឌសរសេរតទៅទៀតបញ្ញាជាគ្រឿងដឹងបញ្ញាជាគ្រឿងដឹងសោតាវៈធានៈនោះបញ្ញាជាគ្រឿងដឹងសោតាវៈធានៈនោះដកឃ្លាបន្តិចគឺបញ្ញាជាគ្រឿងដឹងសត្វនោះគឺបញ្ញាជាគ្រឿងដឹងសត្វនោះដកឃ្លាបន្តិចបានដល់បញ្ញាជាគ្រឿងកំណត់ហេតុ
បានដល់បញ្ញាជាគ្រឿងកំណត់ហេតុដកឃ្លាបន្តិចឈ្មោះថាសរសេរក្រហមសុតមយញាណឈ្មោះថាសុតមយញាណខានប៉ុណ្ណឹងសេចក្តីដែលជាសុតមយញាណហ្នឹងគឺអញ្ចឹងខ្ញុំមើលសាធម្មីណាបញ្ញាជាសុតមយញាណតើដូចម្ដេចឥមេធម្មាអភិញ្ញៃយាតេទេសយន្តសៈដែលជាគ្រឿងចងចាំនៅធរដែលបានស្ដាប់មកហើយរបស់បុគ្គលអ្នកដតីសំដែងថាធរទាំងនេះគួរដឹងច្បាស់អធិប្បាយថាកាលព្រះសាស្តាឬសព្វព្រហ្មចារីអ្នកគួរគោរពណាម្នាក់សំដែងនៅធរថាធរទាំងនេះបុគ្គលត្រូវដឹងច្បាស់សុតតដែលជាគ្រឿងចងចាំនៅធរដែលបានស្ដាប់មកហើយឈ្មោះថាសោតាវិធានៈគ្រឿងចងចាំនៅធរដែលបានស្ដាប់មកហើយបញ្ញាជាគ្រឿងដឹងសោតាវិធានៈនោះគឺបញ្ញាជាគ្រឿងដឹងសុតតនោះបានដល់បញ្ញាជាគ្រឿងកំណត់ហេតុឈ្មោះថាសុតតមយញាណនឹងគឺសរុបសេចក្តីមកគឺថាបើសិនជាយើងស្ដាប់ហើយអត់បានចងចាំទេមានសុតតមយបញ្ញាដែរអត់ទេណាអត់មានទេក៏ប៉ុន្តែអាដែលយើងស្ដាប់ហើយហើយដែលធ្វើឲ្យយើងចងចាំបានណាលោកបញ្ជាក់ថាហ្នឹងសោតាវិធានេះគឺជាគ្រឿងមួយដែលចងចាំនៅធម៌ដែលយើងបានស្ដាប់អាហ្នឹងគឺវាកើតរួមជាមួយនឹងចិត្តអញ្ចឹងតែម្ដងចិត្តយើងវាពិចិត្រណាស់តែបានស្ដាប់មកគឺវាមានអាសភាវៈមួយវាធ្វើឲ្យចងចាំបានហើយអាសភាវៈហ្នឹងកុំឲ្យថាដតេណាគឺសតិនឹងបញ្ញាទាំងឯងដល់តោះនេះអញ្ចឹងជើងបានការស្ដាប់របស់យើងបើអត់មានទូសភាវៈនឹងទេវាអត់យើងអត់ឈ្មោះថាស្ដាប់ទេហើយវាមិនរួចខ្លួនទេផងមិនឈ្មោះថាស្ដាប់ហើយវាអត់ទាំងរួចខ្លួនទេផងមិនរួចខ្លួនត្រង់យ៉ាងម៉េចត្រង់យើងអត់គោរពអត់កោតក្រែងហើយមិនគោរពអ្នកណាមិនគោរពអ្នកណាវាហីទៅដល់ពធរបស់ព្រះសម្មាសម្ពុទ្ធដែលមិនគោរពនេះវាគ្រោះថ្នាក់សម្បើមណាស់នេះសូម្បីតែព្រះយើងមើលឋានៈសូម្បីតែព្រះអង្គនៅតែគោរពហើយយើងវាអត់មែនព្រះអង្គផងយើងទៅគេអត់គោរពមិនទៅវាគ្រោះថ្នាក់បែបណាទៅអានឹងវាឲ្យមកទៅយើងថ្លង់ទៅយើងអីទៅគោអីអញ្ចឹងទៅដោយសារយើងមិនគោរពកោតក្រែងហើយកើតមកលងងលងីលងើគិតអីមិនលិចមិនដឹងអីអញ្ចឹងទៅដល់ទង្វើដែលយើងធ្វើបន្តិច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 នឹងឯង
No, and then cứ dân tôi ở khơi tô nị ca sẽ đập nơi bờ thò đằng chứ bạn ta cả nào dân sẽ đập nơi bờ thò tại dân dân miền bán tròn trăm thò để dân bán sẽ đập đằng đại rồi tệ tại dân ở bán tròn trăm tế rồi miền bán sập tạ mà dĩa bán bán nhà ấy tệ vô lên chả nè nè chấn dân khơi thật nè à tròn trăm à tròn trăm nơi thò đằng hái vì miền bán nhà muối cứ bằng nhà đó đánh được nóng thó để chọn chạm nâng về tiết anh ấy ở bằng nhà đó ngài đại việt đại phong sau này ta cầm nót hai đó việc quạt trà nơi à với để bàn đập hơi chọn chạm nâng tiết nâng ấy được cái hai ta sột tác mà dễ bán bằng nhà vô lên chẳng chắc là thó để chia sau ta về thiền nè đó cứ thà chỉ cường chọn chạm đó cứ ở dân tự đăng thản đứng ngay tu rồi tệ năng bán và nhà để chồng lợi vô máu tới giờ tệ nó bị thua ở mình quê được không chuyển dễ chuyển chuyển nè hay là bán nhà và thua ở miền vô ní sau mình để cả ra đằng này đằng à đằng hết bán nhà được chết lỡ à sao ta việt hiền nè đằng tự tiệt đằng thả đằng ẹ thọ từng ní cứ à tham à anh treo tệ đắng cho bà nên anh ấy bàn nhà lơ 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 à ca tròn trăm nơi thò nên ấy nè nè bàn nhà nên ấy để cho một thả sật ta mà dễ bán nhà vô bàn đó thấy sật ta mà dễ bán nhà nên vô vô tự thu ấy vô anh ấy vô sật ta mà dễ bán nhà để tròn trăm hay để đăng nên ấy đã đầm bay vô tới ta để bắt tạm vô lấy chứ bọn miền sơn tam địa bàn nhà thế bàn ấy vô ấy từ từ ba để bắt bây giờ ở miền trầm ấy phong vô lên chớ để giờ sẽ đạp máu về chờ còn tới nơi không tin ní phong sầm đai tình tí tê nếu phong sầm đai sập bế thầm mía ni liếng a phi đi về xa giá tệ nè tới giờ tròn trầm bàn hãy bàn nhà giữ bàn đằng thà o phong bàn sầm đai đạp máu thà bộ cốt mình cứu pro cảnh nữ thó té uống vừa lên giờ nè à bàn nhà để đăng chẳng là đăng ấy kì hay thật sột ta mà dễ bán mình nên chia bàn nhà thân ta để ba tế vẫn đăng ta chân cứ ta thò na cả đói thò na cả đói à thò ma anh mình cứu pro cảnh nè à để bàn nhà đăng chẳng đăng ấy nâng mến bàn nhà ba để ba tế cứ chia bàn nhà sập tá mà dễ bán nhà nó to nên chớ bán là sập tá mà dễ bán nhà đó vì vô tập châu là vì vô tập châu tập không cả ba đế bát trâu miên ai miên vô ni sao mà nê sa ca ra ai tiếp còn tới bỏ ấn bật tiền vô đòi sân khái cứ thà trâu đắng chợ bà vô lên chớ nè trâu đắng chợ bà thò đắng cứ trâu đắng chợ bà cả để bán đạp mò thà bộ cố mình cua bạc căn nơi thò tầng phố bộ cố nó có đắng chợ bà à thị chia nè tệ đắng à thị chia nè tệ đắng đắng bàn tu bàn nhà ba đế bạc à đắng tu bàn nhà nơi nóng ba đế nhà à đắng bàn tu ba đế bạc còn tới vợ ông sầm đái nó vừa sừng khai vừa lên chớ sầm sắp chấm toàn bàn đây cái mối tới na tới nay nâng ấy sắp chấm toàn đây có ông sầm đáy dừng khai thà lúc cà ná bàn sắp đạp bị thà
បុគ្គលមិនគួរប្រកាន់នៅធរទាំងពួងយល់ទេចា៎ហើយបានព្រះអង្គសម្ដែងថាបុគ្គលនោះក៏រមែងដឹងច្បាស់អធិជានេតិតែព្រះអង្គសម្ដែងនឹងវាសង្ខេបភ្ជាប់ណាស់យល់ទេចា៎ក៏តែបើពន្យាយវិញអាម៉េចកាលណាមានសតមយៈបញ្ញាហើយយើងយល់ដឹងថាធម៌មិនគួរប្រកាន់មុំហើយដូច្នោះតើយើងមានឆន្ទៈដើម្បីប្រព្រឹត្តទៅមិនប្រកាន់ដែរឬទេអានឹងដែលយល់សតមយៈបញ្ញាយល់មកជាគ្រឹះស្ថានដើម្បីញ៉ាំងនៅឆន្ទៈឲ្យកើតឡើងយល់លេងចឹងឧទាហរណ៍មកថាលពុកហាមឯងកុំយកកំបិតទៅកាប់គេយល់ទេចា៎នេះហាមកូនអញ្ចឹងណាកូនវាចង់ទៅកាប់គេវាខឹងគ្នាវាចង់ទៅកាប់ហើយឪពុកហាមថាឯងកុំយកកំបិតទៅកាប់គេអញ្ចឹងវាឮដែរដល់តែវាឮវាចងចាំដែរបាទវាចងចាំថាឯងកុំយកកំបិតទៅកាប់គេអាចងចាំដែលវាដឹងនៃថាកុំយកកបិតទៅកាប់គេណាហ្នឹងគឺជាសតមយៈបញ្ញាដល់ប៉ុណ្ណេះហើយបានយកអាសតមយៈបញ្ញាណាតើអ្នកឯងពេញចិត្តក្នុងការធ្វើមិនយកកបិតទៅកាប់គេដែរឬទេវាត្រូវមានអាឆន្ទៈហ្នឹងអាហ្នឹងខ្ញុំបញ្យល់ឲ្យទៅតាមការបដិបត្តិការបដិបត្តិតើវាស្ដាប់ហើយវាយល់ហើយវាដឹងនៅក្នុងសេចក្ដីដែលលពុកហាមខត់ហើយតើវាមានឆន្ទៈពេញចិត្តនឹងធ្វើតាមដែរឬទេអាធ្វើតាមទៅកាប់ឬក៏មិនកាប់អាធ្វើតាមគឺមិនកាប់យល់ទេវាចេញពេញចិត្តនឹងធ្វើនឹងដែរឬទេយល់ទេចឹងបើវាមិនពេញចិត្តនឹងធ្វើតាមទេវាទៅកាប់ដែរគឺវាគាត់និយាយទៅកាប់ហើយយល់ទេចឹងគន្តែបើវាមានឆន្ទៈវាមានឆន្ទៈក្នុងការពេញចិត្តធ្វើតាមពាក្យបណ្ដាំលពុកដែលប្រាប់ណាវាទៅកាត់គេដែរអាដែលវាមានកាត់គេនឹងយ៉ាងម៉េចខ្លះហ្នឹងមានឆន្ទៈហើយមានយោនិសោមនសិការៈហើយត្រូវមានអីទៀតស្អីទៀតសភាអីទៀតសបិតិបាមោជៈទៀតអូបើសិនជាអញសម្លាប់គេមិនអញរស់នៅដោយស្រួលទេវាត្រូវមានការភេទការភ័យអីកើតឡើងយល់ទេចាអានឹងឯងទំរំនឹងរហូតដល់តែអត់កាប់គេមែននោះវាបានសេចក្តីសុខដែរសុខរហូតដល់នេះចង់ទៅកាប់គេដល់ល្ងាចឡើងលែងឃើញគេឲ្យកូនគេយកសឡមកជូនដាក់យកមកឲ្យអាចារ្យហ្មងហើយបើសិនទៅទៅកាប់គេបានសឡមកជូននឹងដែរអានេះវានឹកឃើញអញ្ចឹងយល់ទេអញ្ចឹងអញ្ចឹងបើយើងឃើញថាអូអាថោះអញបើសិនទៅកាប់គេខុសបណ្ដោយហ្នឹងហើយគេទៅមានខឹងអីអញដូចជាគេយកមកជូនដាក់យកមកឲ្យអញ្ចឹងយល់ទេអញ្ចឹងអានេះឲ្យតែយើងដឹងច្បាស់ថាតើលទ្ធផលនៃការដែលយើងមិនទៅកាប់គេណាតើយើងដឹងច្បាស់ដែរឬទេដឹងច្បាស់ត្រង់បានអីបានសឡោមកជូនដើមមកកូនចានដែរនឹងដែរយល់ឡើងចា៎ហេអីអីអីការបដិបត្តិនៃធម៌ដែលព្រះអង្គសម្ដែងថាបុគ្គលមិនគួរប្រកាន់នៅធម៌ទាំងពួងណាដល់តែស្ដាប់បានហើយក៏ដឹងច្បាស់ដឹងច្បាស់យ៉ាងម៉េចដឹងច្បាស់ថាធម៌ទាំងពួងនឹងឯងគឺតាមពិតមិនមែនអាត្មាអញមិនមែនសត្វបុគ្គលទេវាគ្រាន់តែ
មានសភាវៈលក្ខណៈពាក្យសភាវៈលក្ខណៈកុំចោលឲ្យសោះអ្នកនិយាយអីឬនិយាយអីក៏ដោយគឺថាពាក្យសភាវៈលក្ខណៈគឺមិនទៅរស់ឈ្មោះទេវាទៅរស់លក្ខណៈរបស់សភាវៈអានេះគឺជាទិសដៅរបស់បញ្ញាធនៈបរិញ្ញាក៏ប៉ុន្តែយើងនិយាយប្រាប់គ្នាយើងឃើញថាយើងនិយាយថាដឹងច្បាស់នៅរូបធម៌និងនាមធម៌យើងអ្នកស្ដាប់នឹងមិនដឹងមិនទៅយល់រូបធម៌នាមធម៌ដែលជាឈ្មោះយកមកនិយាយទេគឺវាចូលទៅដល់សភាវៈលក្ខណៈដែលបង្ហាញថានេះជារូបធម៌នេះជានាមធម៌ដែលមិនមែនជាយើងសត្វបុគ្គលពាក្យនេះគឺត្រូវនិយាយនៅក្នុងការបដិបត្តិគឺសភាវៈលក្ខណៈពីព្រោះអត្តន័យនៃបរិញ្ញាអភិញ្ញយានឹងគឺថាគឺដឹងដោយអំណាចនៃសភាវៈលក្ខណៈគឺថាយើងអត់និយាយចោលពាក្យនឹងបានទេអានេះដែលយើងត្រូវនិយាយកុំសម្បូរយកពាក្យដតៃផ្សេងអំពីបត្រៃបៃដកនិងអថកថាយកមកប្រើនាំឲ្យស្មុគស្មាញច្រើនយើងប្រើពាក្យណាដែលមាននៅក្នុងបត្រៃបៃដកមាននៅក្នុងអថកថាយកមកនិយាយអញ្ចឹងទៅច្រំដែរទៅវាមិនជាលំបាកវាលះយល់វាលះចាប់បានដូច្នេះអាដំបងនេះយើងត្រូវនិយាយសភាវៈអំពីបរិញ្ញាគេនិយាយអំពីសភាវៈលក្ខណៈនឹងតែម្ដងគេអត់មាននិយាយពាក្យស្អីដតៃណានាំឲ្យលំបាកគិតស្មុគស្មាញច្រើននេះទេគឺទៀងយល់ទៅប្រអស់របស់ព្រះអង្គនឹងពេលអត់ព្រះអរហន្តលោកប្រើនោះវាគ្រប់គ្រាន់របស់លោករបស់យើងហើយកុំទៅបកើតពាក្យដតៃមកធ្វើឲ្យស្មុគស្មាញអាណាមិនយល់ក្នុងរឿងធម៌ផងឯណាមកមិនយល់នឹងពាក្យដតៃដីទៀតអីអីផងទៅដល់យូរទៅវាច្បោកច្បោលអញ្ចឹងពាក្យដំបូងនៃបរិញ្ញាគឺការដឹងដោយអំណាចនៃការដឹងក្នុងសភាវៈលក្ខណៈចាំបានទេណាអានឹងខ្ញុំនឹងកត់ឲ្យចាំមើលទៅដល់ពេលខ្ញុំកត់ឲ្យក៏នេះខ្ញុំក៏ពន្យល់អញ្ចឹងដល់តែយើងឃើញបានសឡមកជូនដើកមកចានមកយើងដឹងថាអូការមិនសម្លាប់គេលទ្ធផលបានយ៉ាងនឹងមែនយល់ទេអញ្ចឹងហើយដែលយើងបានស្ដាប់នៅធម៌របស់ព្រះអង្គបុគ្គលមិនគួរប្រកាន់នៅធម៌ទាំងពួងលទ្ធផលអភិជានេតិគឺបញ្ញាដឹងច្បាស់នៅសភាវៈលក្ខណៈដែលជារូបធម៌និងនាមធម៌ដែលកំពុងតែប្រាកដតាមផ្លូវភ្នែកឬក៏តាមផ្លូវត្រចៀកឬក៏តាមផ្លូវអណ្តាតដែលជាអារម្មណ៍បច្ចុប្បន្នយល់ទេអញ្ចឹងនេះអានឹងចូលបដិបត្តិហើយអានឹងចាប់និយាយរឿងគឺបញ្ញាធនៈបដិបត្តិតែម្ដងយល់ទេអញ្ចឹងអញ្ចឹងធម៌ដែលយើងស្ដាប់មកថាបុគ្គលមិនគួរប្រកាន់នៅធម៌ទាំងពួងណាអានឹងគឺជាធម៌ដែលយើងគ្រាន់តែបានស្ដាប់យល់ទេអញ្ចឹងក៏ប៉ុន្តែដែលមិនប្រកាន់បានយ៉ាងម៉េចមែនយើងអង្គុយគិតកុំប្រកាន់ទៅហើយទៅកុំប្រកាន់មែនអញ្ចឹងទេគឺមិនប្រកាន់នឹងដោយសារអភិជានេតិណេះទេណែមិនប្រកាន់នឹងដោយសារស្អីទៀតប
រិញ្ញាណែទេណែមិនប្រកាន់នេះដោយសារអនិច្ចានុបស្សនាណែទេណែមិនប្រកាន់ណែដោយសារអនុអវិរិយគេនុបស្សនាណែទេមិនមកប្រកាន់ដោយគ្រាន់តែថាមិនអញអញ្ចឹងហើយថាមិនប្រកាន់អញ្ចឹងទៅរួចទេគឺមិនប្រកាន់ហ្នឹងគឺអ្នកណាដែលមិនប្រកាន់គឺជាបញ្ញានៅក្នុងវិបស្សនាញាណទេបានមិនប្រកាន់បានបើអត់មានបញ្ញាឋានៈវិបស្សនាកើតឡើងទេតួយើងថាមិនប្រកាន់ក៏វានៅតែប្រកាន់ដែរពីព្រោះធោសភាវៈដែលកើតនៅក្នុងទ្វារវិថីវាមិនកើតតាមមាត់យើងថាណែទេយល់ទេអញ្ចឹងតែថាអូមិនប្រកាន់ណាវាកើតតាមមាត់យើងចុះអត់មែនទេវាត្រូវយើងនិយាយតាមអាស្អីដែលកើតឡើងអានឹងបានត្រូវយល់ទេអញ្ចឹងដែលមិនប្រកាន់មមហ្នឹងមិនប្រកាន់មមហ្នឹងគឺជាអ្នកណាដែលមិនប្រកាន់ជាទួបញ្ញាឋានៈវិបស្សនាសន្ធិសន្ធប់ណែបានអាចមិនប្រកាន់បានយល់ទេអញ្ចឹងអានឹងដែលខ្ញុំចង់ជម្រាបនិងចង់ប្រាប់នឹងឲ្យយើងដឹងពីព្រោះមិនស្រួលដូចយើងនិយាយទេមិនស្រួលទេណាសូមបីតព្រះអង្គសន្សំនៅបារមីពេលដែលព្រះអង្គគង់នៅលើរតនបល្ល័ង្កដែលវិបស្សនាកើតនឹងក៏ព្រះអង្គមុតមមណាស់ដែរមិនមកធ្វើលហើយអញ្ចឹងឲ្យធកើតបានមែនទេនេះខ្ញុំចង់ប្រាប់ឲ្យបានដឹងខ្លួនទាំងអស់គ្នាមិនធរនឹងងាយកើតទេបើតើយើងមើងម៉ាត់សម្បើមណាស់បដូរផ្ដាច់សម្បើមណាស់នឹងពីព្រោះធរនេះវិសិទ្ធបដិបៈជាមួយនឹងកិលេសហើយងាយរើពីកិលេសអ្ហ៎ព្រោះតតែយើងមើងម៉ាត់ឲ្យខ្លាំងខ្លាអញ្ចឹងដូចខ្ញុំចង់បញ្ជាក់ហ្នឹងខ្ញុំចង់បញ្ជាក់តែថាដែលមិនប្រកាន់ហ្នឹងមិនក្រំតែយើងថាមិនប្រកាន់ហើយវាមិនប្រកាន់នោះទេគឺតាមពិតធរដែលបោះសំដែងប្រាប់មកបងសំដែងថាទៅតែមិនប្រកាន់ហ្នឹងគន់តែដែលមិនប្រកាន់បានអាស្រ័យដោយបញ្ញាឋានៈវិបស្សនាដែលកើតឡើងហើយនឹងតែជាបញ្ញានឹងច្រើនណាស់ទម្រាំរហូតដល់មិនប្រកាន់យល់ទេអញ្ចឹងបានតែខ្ញុំត្រូវរតនាសូត្រនោះយកមកជម្រាបឲ្យបានដឹងទាំងអស់គ្នាយល់ទេអញ្ចឹងនឹងឲ្យចុះបន្តមកទៀតមកអញ្ចឹងសត្តនិយបញ្ញាប៉ុណ្ណឹងយើងចាប់បានហើយមែនទេនឹងយើងស្ដាប់គ្នាបានណាយើងចុះទៅតតមកទៀតមកទៅសេគីវត្ថាវត្ថាទៅសេបល័យអច្ចន្តនិដ្ឋោអច្ចន្តនិដ្ឋោទៅសេគីវិញមានសេចក្តីចូលចិត្តទៀងមានសេចក្តីចូលចិត្តទៀងដកឃ្លាបន្តិចមានសេចក្តីថាមានសេចក្តីថាដកឃ្លាបន្តិចពេញលេងដែលឮដែរហ្នឹងពេញលេងដកឃ្លាបន្តិចកន្លងនៅចំណែកពេញលេងកន្លងនៅចំណែកអស់
ទៅនឹងសូនតើពេញលេងកន្លងនៅចំណែកអស់ទៅនឹងសូនតើបើវងកញ្ចក់កន្លងនៅចំណែកខ្វះខាតបើវងកញ្ចក់កន្លងនៅចំណែកខ្វះខាតបិទវងកញ្ចក់វិញដល់គ្នាបន្តិចឈ្មោះថាឈ្មោះថាដល់គ្នាបន្តិចអាចចន្ទនិដ្ឋឈ្មោះថាអាចចន្ទនិដ្ឋរះមុខពីរដកឃ្លាបន្តិចព្រោះមានសេចក្តីព្រោះមានសេចក្តីសម្រេចព្រោះមានសេចក្តីសម្រេចជារឿយរឿយព្រោះមានសិក្ដីសម្រាប់ជារឿយរឿយគឺបថៃវិដកខ្មែរយើងលោកប្រែថាមានសិក្ដីចូលចិត្តទៀងយល់ទេចា៎ហ្នឹងបើទៅក្នុងព្រះថាកថាគឺថាលោកថាលោកថាអរិយអច្ចន្តនិដ្ឋនឹងគឺថាបរិបោឬក៏ពេញលេងកណាពេញលេងវាខ្វះខាតដែរអត់ទេមកអំពីអីមកអំពីអ្នកនឹងបានកន្លងនៅការអស់ទៅសូន្យសូន្យទៅការអស់ទៅសូន្យទៅគឺអស់ទៅសូន្យទៅនៃអីគឺអស់ទៅនៃសូន្យនេះចំពោះខណ្ឌបញ្ចកដែលមានការអស់ទៅសូន្យសូនទៅដល់តែកន្លងនៅធរនឹងតែសម្រាប់ឬក៏មិនសម្រាប់គឺថាវាមានភាពសម្រាប់អញ្ចឹងតែម្ដងយល់ទេអញ្ចឹងបានជាការដែលយើងប្រងឱនទៅកាន់ព្រះនិព្វានហើយយើងបដិបត្តិដោយរហូតទៅដល់បរិញ្ញាកើតឡើងអញ្ចឹងអាការសម្រាប់វាចេះតែមានដែរការសម្រាប់វាចេះតែមានបន្ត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 រហូតដល់សម្រាប់តែម្ដងយល់ទេអញ្ចឹងគន្តិអាក្នុងដំណើរនៃការចម្រើននៅវិបស្សនាហ្នឹងគឺថាវាត្រូវតែសមមហេតុអីបានជាព្រះអង្គត្រូវប្រើពាក្យថាសម្រេចថាមកពីអ្នកហ្នឹងអត់អាចទៅងាកទៅរួភពទៅរួអីវិញទេគឺត្រូវតែទៀងក្នុងការត្រាស់ដឹងយល់ទេអញ្ចឹងពីព្រោះមានចិត្តបង្អោនទៅកាន់ព្រះនិព្វានអញ្ចឹងបានជាលក្ខណៈដែលបង្អោនចិត្តព្រះនិព្វានហ្នឹងវាមានអញ្ចឹងអាចជន់ទៅនិតថោអញ្ចឹងគឺថាធ្វើអ្វីតែនឹងសម្រេចនៅក្នុងកិច្ចការធោកិច្ចការធ្វើនោះក្នុងដំណើរទៅកាន់ព្រះនិព្វានពាក្យដែលទៀងនោះវាអញ្ចឹងណាគឺវាធ្វើអីក៏សម្រេចដែរយល់ទេអញ្ចឹងបាទនឹងយើងមើលទៀតទៅយើងមើលសេចក្តីនឹងសម្បីយល់ខ្លួនឯងទៀតទៅចុះបន្តទៅសេខៀវបតថាបតថា
ទៅសេក្រហមអចន្តយោគកខេមៃអចន្តយោគកខេមៃអចន្តយោគកខេមៃទៅសេឃីវវិញមានសិក្ខដីផ្សេងខ្សានមានសិក្ខដីផ្សេងខ្សានចាយោគៈទៀងមានសិក្ខដីផ្សេងខ្សានចាយោគៈទៀងដកឃ្លាមានសិក្ខដីថាមានសិក្ខដីថាដកឃ្លាបន្តិចមានសេចក្តីផ្សេងផ្សានចាកិលេសមានសេចក្តីផ្សេងផ្សានចាកិលេសដកឃ្លាបន្តិចជាគ្រឿងប្រកបមានសេចក្តីផ្សេងផ្សានចាកិលេសជាគ្រឿងប្រកបសេចក្តីសម្រាប់ជារឿយរឿយជាគ្រឿងប្រកបសេចក្តីសម្រេចជារឿយរឿយខណ្ឌបតតសេខ្ញុំអានណាបតថាអច្ចន្តយោគៈខេមៃមានសេចក្តីផ្សេងផ្សានចាយោគៈទៀងមានសេចក្តីថាមានសេចក្តីផ្សេងផ្សានចាកិលេសជាគ្រឿងប្រកបសេចក្តីសម្រាប់ជារឿយរឿយនៅពេលវិបស្សនាកើតមួយដងម្ដងតែផ្សេងផ្សានចាកកិលេសដែរក៏ប៉ុន្តែការផ្សេងផ្សាននឹងសមុច្ឆេទដែរអត់ទេយល់ទេក៏ប៉ុន្តែការផ្សេងផ្សានមកណៈមកណៈហ្នឹងប្រព្រឹត្តតែដើម្បីបានសម្រាប់ដែរតែតើបានសម្រាប់អត់មានខុសទេណាចឹងបានជាគោលសំនួរនៃសកទេវរិយសាសួរនេះគឺសាសួរចំពោះអ្នកដែលទៀងតបត្រូវតែបានត្រាស់ដឹងអត់មាននិយាយថាបុគ្គលណាអីអាចងាកមកខុសវិញអីអត់និយាយទេនិយាយតែរឿងថាត្រូវតែបានសម្រាប់អានឹងចឹងយល់បានទេចាណាយើងមើលខ្លួនយើងទៀតតើចុះបន្តទៅសេខៀវបតថាបតថាអច្ចន្តប្រមចារីបតថាអច្ចន្តប្រមចារីទៅសេខៀវវិញអច្ចន្តប្រមចារីទៅសេក្រហមណាអើបើទៅសេខៀវទៅយើងគោះបតក្រហមពីក្រោមទៅដកឃ្លាទៅសេខៀវវិញជាអ្នកប្រព្រឹត្តដ៏ប្រសើរទៀងជាអ្នកប្រព្រឹត្តដ៏ប្រសើរទៀងដកឃ្លាបន្តិចបានដល់ដកឃ្លាបន្តិចជាប្រមចារីជានិច
ាប្រមាចារីជានិច្ចខណ្ឌបដ្ឋាអច្ចន្តប្រមាចារីជាអ្នកប្រព្រឹត្តដ៏ប្រសើរទៀងបានដល់ជាប្រមាចារីជានិច្ចអត់អាចទៅជាប្រមាចារីអីទេខណ្ឌទៅបានចុះបន្តឈ្មោះថាឈ្មោះថាសរសេរក្រហមអច្ចន្តបរិយោសាណោអច្ចន្តបរិយោសាណោដកឃ្លាបន្តិចមានទីបំផុតទៀងតាត់មានទីបំផុតទៀងតាត់ដកឃ្លាបន្តិចដោយនៃមុនណូសញ្ញោគសញ្ញាយោដោយនៃមុនដល់គ្នាបន្តិចមានសេចក្តីថាដោយនៃមុនមានសេចក្តីថាដល់គ្នាបន្តិចព្រោះមានសេចក្តីសម្រេចព្រោះមានសេចក្តីសម្រេចជាប់ហើយចបបតៈព្រោះមានសេចក្តីសម្រេចជាប់ហើយអញ្ចឹងអ្នកនឹងសិតតែជាអ្នកត្រូវតែសំសម្រេចនឹងជាបស្សនាដែលសកទេវរាជបានលើកនឹងណាយើងយកទៅមើលយើងគិតខ្លួនយើងទៀតបានចុះបតតមកទៀតបតថាបដ្ឋាសសិក្រហមសប្បេដកឃ្លាបន្តិចធម្មេដកឃ្លាបន្តិចនាលៀងសប្បេធម្មេនាលៀងដកបន្តិចតើអភិនិវេអភិនិវេសាយាតិអភិនិវេសាយាតិតំទេដកឃ្លាបន្តិចបុគ្គលមិនគួរប្រកាន់បុគ្គលមិនគួរប្រកាន់ដកឃ្លាបន្តិចនៅធោទាំងពួងនេះនៅធោទាំងពួងនេះខណ្ឌទៅសេតតទៅទៀតអធិប្បាយថាអធិប្បាយថាដកឃ្លាបន្តិចខណ្ឌ5ដាក់លេខ5ណា
ខណ្ឌ 5 ដកបន្តិចទៅ អាយតនៈ 12 អាយតនៈ 12 ធាតុ 18 ដកឃ្លាបន្តិច ឈ្មោះថាធរទាំងពួងឈ្មោះថាធរទាំងពួងខណ្ឌទៅសេតតទៅទៀតធរទាំងពួងទាំងនោះឯងធរទាំងពួងទាំងនោះឯងដកឃ្លាបន្តិចមិនគួរធរទាំងពួងទាំងនោះឯងមិនគួរដកឃ្លាបន្តិចគឺមិនគួរប្រាប់គឺមិនគួរប្រាប់ដោយសេចក្តីប្រកាន់មកមិនគួរប្រាប់ដោយសេចក្តីប្រកាន់ម៉មមិនគួរប្រាប់ដោយសេចក្តីប្រកាន់ម៉មដកបន្តិចទៀតមិនគួរប្រាប់ថាមិនគួរប្រាប់ថាដោយសេចក្តីប្រកាន់ម៉មយើងសរសេរឲ្យច្រំដែលច្រំដែលទៅដើម្បីឲ្យវាយល់មិនគួរប្រាថ្នាដោយសេចក្តីប្រកាន់មមដកឃ្លាបន្តិចមិនគួរប្រកបដោយសេចក្តីប្រកាន់មមមិនគួរប្រកបដោយសេចក្តីប្រកាន់មមដកឃ្លាបន្តិចដោយអំណាចដោយអំណាចតណ្ហានិងទិដ្ឋិឡើយដោយអំណាចតណ្ហានិងទិដ្ឋិឡើយខណ្ឌទៅតទៅទៀតព្រោះហេតុអ្វីព្រោះហេតុអ្វីដកឃ្លាព្រោះហេតុមិនអាចតាំងនៅព្រោះហេតុមិនអាចតាំងនៅព្រោះហេតុមិនអាចតាំងនៅដោយអាការព្រោះហេតុមិនអាចតាំងនៅដោយអាការអាការមានរោណាដែលបុគ្គលដែលបុគ្គលនឹងស្រអិ
ដែលបុគ្គលនឹងកាន់យកបានដែលបុគ្គលនឹងកាន់យកបានខណ្ឌបដ្ឋាសប្បេធម្មេនិលាងអភិឌិវេសាយាតេបុគ្គលមិនគួរប្រកាន់នៅធរទាំងពួងនេះអធិប្បាយថាខណ្ឌ5អាយតនៈ12ធាតុ18ឈ្មោះថាធរទាំងពួងធរទាំងពួងទាំងនោះឯងមិនគួរគឺមិនគួរប្រាប់ដោយសេចក្តីប្រកាន់មមមិនគួរប្រាថ្នាដោយសេចក្តីប្រកាន់មមមិនគួរប្រកបដោយសេចក្តីប្រកាន់មមដោយអំណាចតណ្ហានិងទិដ្ឋិឡើយព្រោះហេតុអ្វីព្រោះហេតុមិនអាចតាំងនៅដោយអាការដែលបុគ្គលនឹងកាន់យកបានយើងមានតែកាន់យកនៅខណ្ឌណាមួយអយតនៈណាមួយមកជារបស់យើងបានដែរវាកើតហើយក៏រលលត់ឃើញវាអត់អញ្ចឹងដល់តែយើងវាបង្កអាការប្រកាន់ទៅដោយតណ្ហានិងទិដ្ឋិដល់អញ្ចឹងទៅអាសេចក្តីក្តៅក្រហាយហ្នឹងក៏កើតឡើងក៏ប៉ុន្តែតាមពិតខណ្ឌក្តីអយតនៈក្តីឬក៏ធាតុក្តីមិនមានអាការៈណាដែលយើងទៅអាចកាន់យកបានទេយល់ទេអញ្ចឹងនឹងអញ្ចឹងដែលវានាំឲ្យមានការប្រកាន់ថាដូចជាការកាន់យកបានណាដោយសារអ្នកណាល្អដោយសារទិដ្ឋិនឹងតនអញ្ចឹងបានជាទិសដៅដែលព្រះអង្គត្រូវបង្ហាញអំពីសម្មាបដិបត្តិអំពីសម្មាបដិបត្តិគឺដើម្បីលះបង់តណ្ហានិងទិដ្ឋិណាយល់លេងចាកាលណាអតណ្ហានឹងមិនមានទេតើមានការប្រកាន់ដែរគឺវាអត់មានការប្រកាន់ចឹងទៅអាការមានប្រកាន់នឹងឯងដែលធ្វើឲ្យវិញ្ញាណត្រូវដាច់អំពីអារម្មណ៍ហើយនេះអានឹងវាសំខាន់ណាស់វិញ្ញាណត្រូវដាច់អំពីអារម្មណ៍ដូចជាយើងគណៈដែលកំពុងដែលយើងនេះខ្ញុំសួរថាឥឡូវមានសំឡេងទេទេសំឡេងតជាមួយនឹងអេតជាមួយនឹងសោតៈវិញខ្ញុំសួរថាវិញ្ញាណសោតៈវិញ្ញាណឥឡូវនេះដែលវាតជាមួយនឹងសំឡេងបានលឺអញ្ចឹងព្រោះអេតអេអានឹងវាអាស្រ័យលើសោតៈប្រសាទណាក៏ទៅអឺដែលសោតវិញ្ញាណដែលតជាមួយនឹងសំឡេងហើយលឺហ្នឹងដែលមានអញ្ចឹងហ្នឹងសោតវិញ្ញាណមានសោតប្រសាទជាទីអាស្រ័យយ៉ាងហ្នឹងណាគន្តិដែលវាមានសភាពអញ្ចឹងមកពីអេមកពីអេអាមកពីអេអរដល់មកវិភាសាភាសានៅក្នុងបច្ច័យដូចជាបច្ចុប្បន្នមែនទេអញ្ចឹងក៏ប៉ុន្តែមានបច្ច័យទៀតដែរមានតែភាសាប៉ុណ្ណឹងមានអីទៀតដែរត
ខ្ញុំនិយាយពីរឿងអាដីអាសំលេងដែលសោតវិញ្ញាណដែលលឺនឹងសំលេងឥឡូវហ្នឹងតែកើតមកពីណានេះវាបានមកពីណាតើបានមកពីភាសាភាសាដែលជាបច្ច័យបច្ចោបនមកពីអីទៀតមកអំពីតណ្ហាបើអត់មានតណ្ហាទេវាដូចនេះសំអាសោតវិញ្ញាណវាត្រូវតជាមួយសំលេងដែរបើសិនជាអត់មានតណ្ហាទេតើមានសោតវិញ្ញាណមកតជាមួយសំលេងដែរអានេះដែលយើងត្រូវដឹងហ្នឹងហ៎មកភាសាពេតមែនណាវាជាហេតុបច្ចុប្បន្នក៏ប៉ុន្តែវាត្រូវដោយហេតុមានតណ្ហាដោយហេតុមានឧបាទានដោយហេតុមានកម្មដោយហេតុមានអវិជ្ជសួរថាអវិជ្ជាក្តីកម្មក្តីតណ្ហាក្តីអានឹងអំពីអតីតឬក្នុងជាតិណាតើអវិជ្ជាក្តីកម្មក្តីតណ្ហាក្តីដែលធ្វើឲ្យសោតវិញ្ញាណតជាមួយសំឡេងឥឡូវហ្នឹងតើអវិជ្ជានិងកម្មនិងតណ្ហាហ្នឹងឥឡូវហ្នឹងឬក៏ពីអតីតយល់បានទេគឺដោយសារអតីតដែលយើងអត់បានលះបង់បានវាធ្វើឲ្យសោតវិញ្ញាណតជាមួយនឹងសំឡេងយល់ទេចឹងឲ្យយើងឃើញពោះអាកំពុងតែលឺនេះផងឲ្យឃើញតោះដែលយើងកំពុងតែលឺនេះណាដោយសារតណ្ហាវិមុនយើងអត់បានលះបង់ដោយសារអវិជ្ជាយើងពីមុនអត់បានលះបង់យល់ទេចឹងហើយចំពោះភាសាវិជ្ជាបច្ច័យបច្ចុប្បន្នជបនយល់ទេចឹងរឿងអ្វីៗទាំងអស់មโนវិញ្ញាណដែលដឹងរឿងរ៉ាវរាល់ថ្ងៃដែលតជាប់បានដែលយើងហៅថាអាយតនៈនោះគឺសិតតែមកអំពីតណ្ហាអំពីអតីតអវិជ្ជាអំពីអតីតហើយនឹងកម្មអំពីអតីតដែលយើងអត់បានលះបង់យល់ទេចឹងហើយបើយើងកំណត់នៅបច្ច័យពីអតីតអញ្ចឹងបានឥឡូវនេះបើសិនជាយើងអត់លះបង់ទៀតតើមានអវិជ្ជាបច្ចុប្បន្នដែរបើសិនជាយើងអត់លះបង់ទៀតមានកម្មបច្ចុប្បន្នដែរបើយើងអត់លះបង់ទៀតមានតណ្ហាបច្ចុប្បន្នដែរអញ្ចឹងវាត្រូវបង្កឲ្យមានលឺទៅអនាគតឬក៏អត់មានដាច់ខាតអាហ្នឹងឯងដែលយើងត្រូវដឹងបើកន្តិដឹងនេះយើងដឹងនេះយើងដឹងដល់បើផ្នែកបរិយ័តយើងនិយាយប្រាប់គ្នាយល់ទេចឹងកន្តិបញ្ញាត្រូវដឹងអញ្ចឹងបានបើអត់អាចដឹងអញ្ចឹងបានទេអត់អាចកាត់តណ្ហាបានអញ្ចឹងពាក្យថាមិនប្រកាន់របស់ព្រះអង្គដែលថាអភិនិវេសាយៈនេះគឺជាតួបញ្ញាភ្នាក់វិបស្សនាជាលំដាប់លំដោយទៅអត់មានក្រន្ធតែនឹកឃើញនិយាយទេណាកុំឲ្យចំណោចូលចិត្តនឹកនិយាយវាអត់បានអីទេនិយាយយ៉ាងម៉េចក៏វាអត់បានអីដែរពីព្រោះវាតលបញ្ញាធនៈបដិបត្តិដោយការធ្វើទុកក្នុងចិត្តឯណាបានវាអាចកើតមកបានវាអាចមិនប្រកាន់ដោយពិតប្រាកដមិនប្រកាន់នឹងមិនប្រកាន់អីថាមិនកាន់យកនៅអាធរទាំងពួងនោះដោយសារការកាត់ផ្ដាច់នៅតណ្ហានិងទិដ្ឋិក៏ប៉ុន្តែខណៈដែលវិបស្សនាកើតធ្វើវិធ័យជាកុសលឬអកុសលអញ្ចឹងបើធ្វើវិធ័យថាវិបស្សនាកុសលមានតណ្ហាណាត្រូវកាត់មានតណ្ហាវិធ័យ
អើល្អដែលនិយាយដែលនិយាយវិបស្សនានេះគេថាដែលបញ្ញាកើតឡើងឋានៈវិបស្សនានេះគេកាន់យកនៅអារម្មណ៍ដែលជាបរមត្តនេះវាមិនមែនកាត់អតណ្ហាដែលកំពុងតែកើតមាននេះទេវាកាត់អនុស័យនោះអញ្ចឹងទ្វារវិថីជាកុសលទេក៏ប៉ុន្តែអាឯបញ្ញាវាកាត់អនុស័យវាអត់មែនមកកាត់វាអត់មែនមកកាត់អតណ្ហាដែលកំពុងកើតភ្នែកនឹងទេយល់ទេអញ្ចឹងវាមិនមែនកាត់អតណ្ហាដែលកើតទៅជានឹងទេវាព្រោះឥឡូវហ្នឹងវាជាទ្វារវិថីឋានៈវិបស្សនាជាកុសលវាកាត់អនុស័យដោយខ្ញុំលើកអញ្ចឹងចៅយកមកសម្លាប់នៅកន្លែងទ្វារទិសខាងត្បូងកាលណាសម្លាប់អស់ទៅអញ្ចឹងចៅនៅក្នុងព្រៃមានដែរយ៉ាងណាបើសិនជាវិបស្សនាកាត់នៅអនុស័យកិលេសតាមលំដាប់លំដោយលំដាប់ដោយរហូតដល់ឋានៈលោកកតរៈអញ្ចឹងមានតណ្ហាមានតាមផ្លូវភ្នែកដែរត្រូវតែអត់យល់ទេឲ្យដឹងអញ្ចឹងយល់ទេអញ្ចឹងអាទ្វារតិសិនហ្នឹងអាទ្វារនៅតិសិននៃព្រះនគរហ្នឹងគឺជាព្រះនិព្វានគឺតែព្រះនិព្វានវាត្រូវធ្វើឲ្យដាច់ឫសគល់អញ្ចឹងតែម្ដងយល់ទេអញ្ចឹងបានជាវិបស្សនាហើយនឹងមគ្គនឹងដោយអត្ថនាំចេញនាំចេញទៅណាថានាំចេញទៅកាន់ព្រះនិព្វានបើមិនទៅកាន់ព្រះនិព្វានទេធ្វើមិនដឹងអស់យល់លេចាពីព្រះនិព្វានវាជាទីរំលត់វាជាទីរងាប់វាជាទីខ្សែទៅដែលតន់តណ្ហាអញ្ចឹងបានមគ្គនឹងវិបស្សនានឹងគឺមាននៅទីនាំចិត្តមួយដួងមួយដួងមួយដួងទៅកាន់ព្រះនិព្វានកាលណាវាអស់នៅព្រះនិព្វានហើយអញ្ចឹងតាមផ្លូវភ្នែកមានដែរវាត្រូវអត់មានដោយស្វ័យប្រវត្តិនេះដែលយើងយល់អំពីទិសដៅក្នុងពុទ្ធសាសនាដែលយើងទៅប្រតិបត្តិវាទៅយល់អញ្ចឹងស្ដាប់បាននេះអញ្ចឹងនឹងបានយើងត្រូវកត់តទៅអោះកត់នេះដល់មកហើយនឹងហ្នឹងហ៎អញ្ចឹងយើងចាំស្អែកយើងបន្តទៅទៀតហើយនិមន្តហើយនៅប្រគុណម្ចាស់យកទៅមើលទៅបើសិនជាមិនយល់កន្លែងណាអាចយើងសាកសួរមកខ្ញុំនឹងទៅយល់តទៅទៀតណាបើសិនជាអាចយល់ហើយក៏អនុមោទនាណាទៀតណាអញ្ចឹងសូមអនុមោទនាខ្ញុំសិតឃើញថាខ្ញុំបើណាស្គាល់ទីព្រោះយើងអោយនេះដែរតែខ្ញុំមិននិយាយអញ្ចឹងណាខ្ញុំសួរថាលោភលោភវៃវាអីឆ្លើយទៅតាមសំណួរខ្ញុំសួរនៅពេលដែលវាខំយើងហើយយើងលោភលោភវៃវាតើពេញចិត្តនឹងសម្លាប់ដែរហ៎តែលើមូវាខំកន្លែងហ្នឹងហើយយើងលោបលោបលោបវាយវាប៉បខ្ញុំសួរថាតើពេញចិត្តនឹងសម្លាប់ដែរឬទេពេលណាអានឹងវាមានដែលដោយសារវាពេញចិត្តនឹងឯងបានវាចាប់អាសេចក្តីពេញចិត្តនឹងវាញ៉ាំងសេចក្តីព្យាយាមលើកដែរយល់ដែរតែដូចជានៅបងនៅបងពេញចិត្តនឹងរੂស៊ីឆ្នាំងស្ព័ននឹងដែរអីអើនឹងហើយដល់តែពេញចិត្តអញ្ចឹង
ដូចជាព្យាយាមទៅតនៈតនងនឹងទិញគេហើយនឹងតនៈតនងដឹកយកទៅលក់ដែរអញ្ចឹងអានេះទៅវាមុនរបស់វាត្រូវមានឆន្ទៈថាអាថាអញពេញចិត្តនឹងរស់ស៊ីអញ្ចឹងណាមួយវាអត់តាកតងជាមួយនឹងជីវិតប៉ះប៉ល់អីជាមួយនឹងសត្វប្រឡតអីផងមិនអញ្ចឹងនេះហើយបានអាពេញចិត្តនឹងវារុញច្រានឲ្យខំតើគេលក់ឆ្នាំងនៅណាជីឡានដូចតែអ្នកតនងគេត្រូវតែឯងធ្វើឆ្នាំងខ្ញុំឬក៏ផ្ទិលខ្ញុំប៉ុណ្ណឹងហើយបានត្រឡប់មករៀបចំដឹកយកទៅលក់នៅប៉ោយប៉ែតអីអញ្ចឹងទាំងអស់ហ្នឹងកើតមកពីឆន្ទៈឬក៏អត់ហើយថាមិនយល់មកទៀតឆន្ទៈណាបាទដោយគ្នាដោយគ្នាក្រាន់តែឲ្យយល់អានឹងទៅយើងយល់ឆន្ទៈដោយឆន្ទៈនៅក្នុងអធិបាទគឺជាឆន្ទៈដែលត្រូវដែលមានឆន្ទៈពេញចិត្តនឹងធ្វើឲ្យរហូតដល់បានសម្រេចអ្វីដែលយើងធ្វើទៅហើយប្រព្រឹត្តទៅដើម្បីសម្រេចអានឹងគឺជាឆន្ទៈអធិបាទដែលមានជំនួយអំពីសតតបឋានអានឹងចឹងក៏ប៉ុន្តែនៅក្នុងនេះឆន្ទៈដែលខ្ញុំលើកនេះមិនមែនជាឆន្ទៈនៅក្នុងអធិបាទអីទេឆន្ទៈនៅក្នុងវិបស្សនាក៏ខ្ញុំមិននិយាយដែរខ្ញុំនិយាយអំពីឆន្ទៈដែលកើតក្រោយអំពីការស្ដាប់នៅធម៌របស់ព្រះអង្គដែលព្រះអង្គពន្យល់មកដែលយើងពីមុនមិនដែលធ្លាប់ស្ដាប់ទេព្រះអង្គទ្រង់សម្ដែងប្រធរនីត្រៃសិក្ខាអរិយមគ្គប្រកបដោយអង្គ8ប្រការមានព្រះនិព្វានហើយព្រះអង្គប្រាប់ដំណើរដើម្បីទៅកាន់ទៅនិព្វានយ៉ាងនេះយ៉ាងនោះដល់តែយើងស្ដាប់ហើយយើងមានចិត្តពេញចិត្តដើម្បីទៅតាមព្រះអង្គដែលប្រាប់ដឹងដែរឬទេមានដែរឬទេហើយបើសិនជាអត់មានទេមានដែរឬទេស្ដាប់ព្រះអង្គហើយក៏តែអត់មានទេអត់មានឆន្ទៈទេតើមានដែរឬទេខ្ញុំជាមកតាបានគុំព្រះតែនៅតែនោះតែ6លោកគ្រូឆ្លាតម្ល៉េះគេឆ្លាតហើយនោះតែ6នៅក្នុងនៃ8049នៃតែ9នោះនៅខាងចុងជំនឿទៅណាគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃគុណតាគុណទៀនគុណទេវតាហើយខ្ញុំថែមគុណខ្ញុំគុណទៀនថែមថាគុណព្រះឯកាទោះណាមិនដល់មានអារម្មណ៍ជាក្រៃទៀនមែនប៉ុន្តែយើងគុណព្រះឯកាគឺថាព្រះឯកានឹងបានវិស័យស្ដោះរួចផុតចាកទៅបាទនឹងយើងទៅសើយើងទៅសើគុណរបស់ព្រះនិព្វានគុណរបស់ហ្នឹងក៏ប៉ុន្តែនៅក្នុងនេះតើមានចិត្តបង្អោនទៅកាន់ព្រះនិព្វានតាមដំណើរព្រះអង្គដែរឬទេចា៎ចា៎មានអឺអានោះមានអ្នកឲ្យតែរៀនសិតតែមានគ្រប់គ្នាទេណាមានអ្នកខ្លះរៀនរហូតដល់ថ្នាក់ណាក៏តែអត់មានចិត្តបង្អោនទៅកាន់ព្រះនិព្វានក៏មាននៅលើការដែលយើងថាតាមព្រះអង្គឬក៏អត់មែនទេដោយយើងចឹងយើងថាដល់នៅព្រះពុទ្ធជាទីពឹងជាទីរលឹកមិនចឹងក៏តែកុហកនៅកុហកដែរណា
អេខ្ញុំចង់សួរនេះទៅនិយាយខ្លួនឯងមិនថាយើងដល់នៅពុទ្ធពធព្រះសង្ឃជាទីពឹងជាទីរលឹកក៏តែនៅកុហកដែរហើយព្រះពុទ្ធមានបានដឹកនាំឲ្យយើងកុហកដែរហើយបើយើងនៅកុហកអញ្ចឹងខណៈនឹងយើងធ្វើតាមព្រះពុទ្ធដែរអញ្ចឹងវាមិនមែនចេះតែធ្វើតាមព្រះអង្គទេមិនមែនយកត្រង់ថាដល់ព្រះពុទ្ធហើយយើងធ្វើតាមព្រះអង្គឲ្យអស់នោះមិនមែនទេយល់ទេអញ្ចឹងវានៅលើការដែលបានសន្សំនៅបញ្ញាចម្រើននៅបញ្ញាណាបានអាចវាដឹងថាយើងធ្វើឬក៏មិនឬមិនធ្វើវានៅលើបញ្ញាដែលយើងសិក្សានៅក្នុងធម៌របស់ព្រះអង្គទៅវាចម្រើនអញ្ចឹងទៅបានបញ្ញានឹងវាបញ្ចាំងឆ្លោះទៅក្នុងអវ័យដែលជាប្រយោជន៍អវ័យដែលមិនជាប្រយោជន៍បើគ្រាន់តែថាសុំដល់ព្រះពុទ្ធពធព្រះសង្ឃជាទីពឹងជាទីរលឹកទេបើអត់មានការចម្រើននៅបញ្ញាទេនោះយើងរត់មិនរួចពីរឿងធ្វើបាបទេមែនឬក៏អត់នឹងហើយនឹងហើយមកពីអនុស័យវានៅដល់អញ្ចឹងទៅវាចេះបកកឲ្យធ្វើបាបអីអញ្ចឹងបើយើងនិយាយអំពីរឿងអនុស័យទៀតកាន់តែគួរឲ្យស្រីវស្លុតដល់យ៉ាងក្រៃលែងមិនអញ្ចឹងតើនិយតមិច្ឆាទិដ្ឋិអង្គធគឺអីនិយតមិច្ឆាទិដ្ឋិអង្គធគឺអីល្អគឺទិដ្ឋិចេតចេតសិកហើយហេតុអីបានជាទិដ្ឋិនឹងរហូតដល់មានកម្លាំងជានិយតមិច្ឆាទិដ្ឋិមកវាអីthis is that tethe នឹងដែលវាអាចមកដើរតួជានិយតមិច្ឆាទិដ្ឋិអញ្ចឹងបាននឹងមកពីអីមកពីយើងអត់ប្រឹងប្រែងលះបងឲ្យតែអត់មានការលះបងគង់ទៅជាតិណាមួយនិយតមិច្ឆាទិដ្ឋិទេបើសិនជាយើងចេះតែទុកឲ្យវានៅរាំរៃនៅក្នុងសន្តានចិត្តជាប់ជានិច្ចទីព្រោះកាលណាអត់មានការលះបង់វាគិតតែចម្រើនហើយព្រោះតែកម្លាំងវាកាន់តែច្រើនឡើងច្រើនឡើងច្រើនឡើងរហូតដល់ពេញកម្លាំងអាចទៅជានិយតមិច្ឆាទិដ្ឋិសូម្បីតែឥឡូវហ្នឹងយើងមិនមាននិយតមិច្ឆាទិដ្ឋិក៏ដោយក៏ប៉ុន្តែបើសិនជាយើងមិនគិតគូរដើម្បីលះបង់ទេប្រកបជាគឺជាតិណាមួយនឹងទិដ្ឋិនឹងទៅជានិយតមិច្ឆាទិដ្ឋិពុំខានឡើយយល់ទេហ្នឹងហើយយើងមើលប្រវត្តិរបស់អរិយបុគ្គលទាំងឡាយតួយ៉ាងដូចជាព្រះមហាមោគ្គលានសំអភិនិហាបារមីក៏ប៉ុន្តែមានលះបង់កិលេសបានដែរមានលះបង់កិលេសបានដែរអត់បានលះបង់ទេតើអាចសម្លាប់ម៉ែបានដែរអាចសម្លាប់ឪពុកបានដែរដែលកិលេសដែលអាចសម្លាប់ម្ដាយបានសម្លាប់ឪពុកបានមកពីអីមកពីយើងអត់គិតលះ
យើងកុំបប្រហើមជាមួយនឹងកិលេសឲ្យសោះក្នុងជីវិតរបស់យើងនេះឲ្យតែយើងអត់មានគំនិតដើម្បីលះបង់កិលេសទេកុំប្រហើមជាមួយនឹងកិលេសគង់តែកិលេសវាបញ្ជាឲ្យយើងស្លាប់ម៉ែទេហ្នឹងគង់តែកិលេសវាបញ្ជាឲ្យស្លាប់លោកពុកទេកុំថាឡើយរហូតដល់ជួបនឹងព្រះសម្មាសម្ពុទ្ធតែមិនស្រួលប៉ះពើបទៅលើព្រះអរហន្តអញ្ចឹងបានជាខ្ញុំបានយល់ឃើញថាសម័យឥឡូវនេះសំណាងហើយមនុស្សសម័យឥឡូវនេះនោះជំនាន់2013នេះនោះសំណាងធំហើយមកអំពីអត់មានព្រះអរហន្តបើសិនជាមានព្រះអរហន្តវិញប្រងខ្លួនគឺថាត្រូវតែធ្លាក់ទៅនរកដល់យ៉ាងក្រៃលែងតាមតែមានអ្នកមួយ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 នឹងគឺអត់ដឹងជ្រុងអត់ដឹងជ្រោយ៉ាងនេះគឺប្រកបជាធ្លាក់នរកក្រៃលែងណាស់ប្រសិនបើឥឡូវនេះមានព្រះអរហន្តដោយពិតប្រាពិតប្រកបហ្នឹងហើយព្រះអរហន្តយើងមិនមែនមើលក្រៅដឹងទេណាបើយើងពាក់ផ្លាទៅដឹងថាអូនេះព្រះអរហន្តចុះព្រះអរហន្តលោកពាក់ផ្លាដែរថែមមិនពាក់ផ្លាព្រះអរហន្តហើយថែមទាំងលោកបិទបាំងមិនឲ្យគេដឹងទៀតហើយតាមតែមានអ្នកសម័យរបស់យើងនេះលើកតម្កើងមានពួកមានគណៈអីអីអញ្ចឹងទៀតប៉ះទៅមើងងាយហ្នឹងគឺដែលខ្យល់ហើយធ្លាក់ទៅក្នុងរកដល់យ៉ាងក្រៃលែងនឹងខ្ញុំគ្រាន់តែលើថារឿងកិលេសដែលយើងអត់គិតលះបងថ្មីត្បិតទៅជាតិនេះយើងចេះធ្វើបុណ្យមែនយើងចេះធ្វើទានមែនក៏ប៉ុន្តែកិលេសរបស់យើងគឺនៅមានទាំងដុលទាំងអស់តើវាចម្រើនឬក៏អត់ចម្រើនបើយើងអត់គិតលះយល់ទេអញ្ចឹងជាតិនេះវាជាតិនេះយើងចេះសមាទានសិលមែនគាត់តែដល់ជាតិក្រោយទៀតយើងដឹងយ៉ាងម៉េចយល់ទេអញ្ចឹងបើការវិវត្តនៃពពួកសង្ខារធវាប្រែប្រួលយ៉ាងនឹងយើងហ៊ានកំណត់តែខ្លួនយើងនឹងល្អក្លោគ្រប់ជាតិបានយល់ទេអញ្ចឹងហ្នឹងទៀងទេវតាក៏ខុសឯទេវតាអាក្រក់គឺនៅមានកិលេសគឺនៅមានអំពើអាក្រក់អានឹងឯងមានរហូតអានឹងបានអញ្ចឹងបានយើងត្រូវថាឥឡូវនឹងដែលតន់មានផ្លូវមានឧបាយដែលបញ្ញត្តិបញ្ញាដែលយើងត្រូវធ្វើបានយើងត្រូវខំប្រឹងធ្វើទៅកុំឲ្យវាមិនសម្រេចដោយយើងមិនគិតធ្វើនេះខ្ញុំចង់និយាយអញ្ចឹងកុំឲ្យតែយើងមិនសម្រេចដោយយើងមិនខំគិតធ្វើអានឹងគឺមានន័យតែវាខាតដែរគាត់តែបើសិនជាយើងគិតធ្វើហើយក៏មិនសម្រេចក៏យើងបានធ្វើក៏យើងបានធ្វើហើយយើងបានខំហើយកុំឲ្យមិនខំដោយយើងអត់បានគិតធ្វើហើយអត់បានសម្រេចនេះនឹងគឺជាគំនិតមួយមិនល្អអានឹងចឹងណាស់ណាស់យល់លេងចឹងឆានតៈដូច្នោះឆានតៈដែលខ្ញុំឲ្យគាត់នេះជាមូលឆានតោមូលេណដ្ឋោហ្នឹងគឺជាមូលនៃអីមូលនៃការចម្រើនអរិយមគ្គប្រកបដោយអង្គ8ប្រការ
អ្នកដែលប្រតិបត្តិនៅអរិយមគ្គប្រកបដោយអង្គ8ប្រការបើសិនជាអត់មានឆន្ទៈទេគឺគ្រាន់តែថាតែប៉ុណ្ណោះនេះគ្រាន់តែថាតែប៉ុណ្ណោះគឺអត់អាចសម្រេចដល់បុគ្គលដែលអត់មានឆន្ទៈនឹងណាយល់ទេចឹងអញ្ចឹងបានជាខំគាត់ឲ្យនឹងទៅមើលវិនិច្ឆ័យវិច័យទៅតើទៅវាជាគ្រឹះនៃអ្វីវាជាគ្រឹះនៃកុសលធម៌ផងវាជាគ្រឹះក្នុងការប្រព្រឹត្តទៅឲ្យបានសមសម្រេចអីគឺសម្រេចដើម្បីត្រាស់ដឹងអានឹងឲ្យយើងនឹងបានដឹងទាំងអស់គ្នាហើយបើសិនជាយើងមិនកាន់យកទេហើយយើងថានិយាយសតិប្បដ្ឋានកើតអរិយមគ្គកើតយើងគ្រាន់តែថាប៉ុណ្ណោះគឺមិនអាចកើតចំពោះបុគ្គលដែលអត់មានឆន្ទៈក្នុងការប្រព្រឹត្តនៅអរិយមគ្គប្រកបដោយអង្គ8ប្រការបានទេអានឹងអញ្ចឹងយើងចង់ប្រាប់គ្នាឲ្យបានត្រូវឲ្យបានជាប់ថាក្នុងការប្រព្រឹត្តនៅអរិយមគ្គប្រកបដោយអង្គ8ប្រការដែលព្រះអង្គទ្រង់ប្រកាសនេះនោះគឺយើងស្ដាប់នៅធម៌របស់ព្រះអង្គសំដែងយ៉ាងណាហើយដែលឆន្ទៈនឹងត្រូវកើតឡើងចេញអំពីយើងហើយឆន្ទៈនឹងសួរថាពពុទ្ធញ៉ាំងឲ្យកើតឬក៏យើងអ្នកធ្វើឲ្យកើតត្រូវហើយពពុទ្ធគាត់ថាសំដែងទេរឿងមានឆន្ទៈនៅលើខ្លួនយើងយល់លេងចឹងហើយឆន្ទៈនឹងឯងដែលវាជំរុញឲ្យសេចក្តីព្យាយាមកើតឡើងបើអត់មានឆន្ទៈគ្មានតាមសេចក្តីព្យាយាមអីទេយល់លេងចឹងពីព្រោះធរនេះគឺជាធរមិនផ្អែកពឹងផ្អែកឬក៏ផ្ដេកផ្ដួលសម្រួលទៅតាមហេតុបច្ច័យទេក្នុងធរបដិបត្តិអត់អាចនិយាយអញ្ចឹងបានទេមិនផ្ដេកផ្ដួលទៅលើបច្ច័យស្រេចហើយនៅលើបច្ច័យស្រេចហើយទៅលើអីអ្នកអញ្ញាអញ្ចឹងគឺមិនត្រូវទេសូម្បីសាលារៀននៅក្នុងសាលារៀនអាណាចក្រយើងបើមិនខំរៀនទេចេះដែរមិនបាច់ចាំមកនិយាយអំពីរឿងការបដិបត្តិទេចូលទៅរៀនដូចគ្នាបើយើងអត់ខំប្រឹងទេចេះដែរឃើញទេយើងមានតរមានការខំប្រឹងហើយនៅក្នុងបត្រៃបីដកព្រះអង្គនិយាយពាក្យកដាលមកចង្ហៀងបត្រៃបីដកហើយពីរឿងការខំប្រឹងខំប្រែងហើយយើងយកមកផ្ដេកផ្ដួលស្រេចហើយកើតឡើងអំពីបច្ច័យអីណាពេញមកវិញក៏តាមពិតគឺព្រះអង្គជំរុញឲ្យយើងខំប្រឹងប្រែងអញ្ចឹងតែម្ដងពីព្រោះរឿងនេះជារឿងទុបទល់ជាមួយនឹងកិលេសស្ដាប់បានហើយអញ្ចឹងដូច្នោះវាត្រូវមានគ្រឹះមូលដ្ឋានចេញអំពីឆន្ទៈអញ្ចឹងបានជាខ្ញុំលើកអំពីរឿងឆន្ទៈហ្នឹងលើកឡើងជាគ្រឹះជាមូលដ្ឋានបានតែអាចញ៉ាំងនៅគុណធម៌ដទៃទៀតកើតឡើងបានដូចជាវិរិយៈអីជាដើមស្ដាប់បានទេអញ្ចឹងហ្នឹងហើយរួចហើយមានតែសួរទៀតដែរដែលកសួរទៀតមកមើលមិនជួលគេឡើយណាយើងសាកសួរ
ំកាន់ណាសូមនមស្ការចំពោះគុណព្រះត្រៃរតន៍ដែលជារតនៈដ៏ដងដងពុះពោះលើលោកសូមនមស្ការចំពោះលោកម្ចាស់គ្រប់អង្គដែលគង់ជាសង្ឃសាវកនៃព្រះដ៏មានពុទ្ធិដោយសេចក្តីគោរពជ្រះថ្លាសូមគោរពលោកគ្រូជាម្ចាស់ទាំងអស់តោយសេចក្តីគោរពកោតក្រែងសូមជម្រាបជូនពុទ្ធបរិស័ទទាំងអស់ដែលកំពុងសិក្សានៅព្រះវិធមនៅក្នុងសាលាតបឋាននៅវិលាម៉ោងនេះថ្ងៃនេះដោយសេចក្តីរាប់អានខ្ញុំសូមជូនចំនួនមួយលោកគ្រូខ្ញុំចេះតែឆ្ងល់ថាដូចរាល់ថ្ងៃហ្នឹងអត្តភាពយើងរាល់ថ្ងៃម្នាក់ម្នាក់ហ្នឹងគឺប្រព្រឹត្តទៅបានដោយសារនាមនិងរូបគឺលោកគ្រូតែសំដាយថាគឺជាតួអាក្វាក់និងអាខ្វិនខ្ញុំឆ្ងល់ថាដោយជាអ្នកដែលមានជំងឺដូចជាជំងឺនិយាយរួមដូចចាស់ចាស់អញ្ចឹងគាត់មានជំងឺហើមបាច់ជង្គង់អញ្ចឹងលោកគ្រូដូចថាចង់ប្រព្រឹត្តធ្វើអីអីវាអត់បានវាអត់បានតាមចិត្តចង់ដូចថាចង់ដើរឲ្យលឿនចង់ងើបឲ្យលឿនប៉ុន្តែលើបអត់ងើបអត់រួចហើយត្រង់គាថាមួយដែលព្រះអង្គសម្ដែងថាមនោពពាំងកមាធម្មាមនោសេថាមនោមយាអានឹងដូចថាចង់សម្ដែងថាចិត្តនាមហ្នឹងគឺធ្វើអ្វីអ្វីគឺសម្រាប់អំពីចិត្តហ្នឹងចិត្តហ្នឹងជាប្រធានចោអមថាបុគ្គលនឹងចង់ថាឥឡូវខំដើរឲ្យលឿនខំងើបឲ្យបានរហ័សអានឹងមូលហេតុអីបានដូចថាវាអត់បានតាមចិត្តអញ្ចឹងលោកគ្រូត្រែបានដែរវាអត់បានតាមចិត្តដូចថាចិត្តជាធំហ្នឹងល្អខ្ញុំស្ដាប់យល់ហើយព្រះអង្គលោកទ្រង់សម្ដែងអ្វីអ្វីស្រេចនៅលើចិត្តចិត្តនឹងឯងជាបឋមប្រធានជាធំយល់ទេអញ្ចឹងក៏ប៉ុន្តែចិត្តនឹងធំពិតមែនកាលណាចំពោះរូបវាតាកតួងជាមួយនឹងកលាបៈរូបរបស់យើងនេះវាតាកតួងនឹងកលាបៈកលាបៈខ្លះក៏ជាសតិកៈកលាបៈកលាបៈខ្លះក៏ជាអនវកៈកលាបៈកលាបៈខ្លះក៏រហូតដល់ទេសកៈកលាបៈក្នុងចិត្តដែលជាធំនេះគ្រាន់តែចិត្តនឹងវាជាសមុទ្ឋានមួយញ៉ាំងឲ្យចិត្តតច្ចរូបកើតឡើងតែប៉ុណ្ណឹងហើយនឹងញ៉ាំងនៅសម្ពយុត្តធម៌ឲ្យកើតជាមួយនឹងវាប៉ុណ្ណឹងកុនតេតឲ្យវាជាថាអូឥឡូវឈឺក្បាលជង្គង់ចង់ឲ្យដើរឲ្យលឿនដូចគេលឿនហ្មងបើរូបយើងវាក្រំគ្រាទៅហើយធ្វើមិននឹងទៅរួចអារូបដែលត្រូវដើរលឿនវាត្រូវទទួលអំពីអាចិត្តយើងកុំនិយាយវាត្រូវទទួលអំពីអាហារជាសមុទ្ឋានវាត្រូវទទួលអំពីអត្តជាសមុទ្ឋានវាត្រូវទទួលអំពីកម្មជាសមុទ្ឋានបើកម្មវាអត់ឲ្យដើររួចហើយចិត្តទៅដំណឹងដឹកនាំវាយ៉ាងម៉េចកើតយល់ទេអញ្ចឹងណែណែចាយល់ហើយគំនិតចាហើយចំនួនមួយទៀតដែលមេរៀនសាមញ្ញណាគ្រូចំនួនអត់ក្នុងវិទី4ណាគ្រូវាអត់ទៅយល់ណាគ្រូតាពេលធម្មមាននាលៀងអភិនិវេសាយាតិណាគ្រូអត់ទៅយល់កន្លែងហ្នឹងណាបកគលមិនគួរប្រកាន់នៅធម៌ទាំងពួងនេះអធិប្បាយថាខណ្ឌ5អរិយអាយតនៈ12ធាត18ឈ្មោះថាធម៌ទាំងអស់គឺធម៌ទាំងនោះឯងគឺមិនគួរប្រាប់អាមិនគួរប្រាប់នឹងសូមាលីឯងត្រូវមើលឲ្យជាប់
មិនគួរប្រាប់ដោយសេចក្តីប្រកាន់យើងមិនគឺយើងមិនគួរយើងមិនគួរប្រាប់គ្នាថាអ្នកខណ្ឌ5នឹងត្រូវប្រកាន់យើងមិនគួរប្រាប់គ្នាអញ្ចឹងទេបាទមិនគួរប្រាប់គ្នាមិនគួរពន្យល់គ្នាមិនគួរដឹកនាំគ្នាយើងចេះតែបរិយសេចក្តីអញ្ចឹងទៅនៅក្នុងពពួកខណ្ឌ5អាយតនៈនិងធាតុទាំងអស់ហ្នឹងដល់តនេះអញ្ចឹងអញ្ចឹងដឹងកន្តែនៅសេចក្តីហ្នឹងដែលល្អជាងគេគឺល្អត្រង់ហើយនេះគឺល្អថានេះប្រហែលមិនអាចតាំងនៅដោយអាការដែលបុគ្គលនឹងកាន់យកបានល្អល្អនឹងចំក្រោយឃ្លាហ្នឹងចំពោះខណ្ឌ5ហ្នឹងអាយតនៈ12ហ្នឹងធាតុ18ហ្នឹងបើចេះតែប្រកាន់ទៅដោយអំណាចនៃតណ្ហានឹងទិដ្ឋិបើប៉ុណ្ណាក៏ដោយក៏ខណ្ឌ5អាយតនៈ12ធាតុ18ហ្នឹងនៅតែដោយអាការៈយល់ទេចា៎នៅបោះវានេះគឺវានៅតែដោយអាការៈដែលបុគ្គលនឹងមិនអាចកាន់យកមិនអាចកាន់យកបានទេស្រាប់បាននេះចា៎ខណ្ឌយើងនេះទោះជាយើងនាំគ្នាប្រកាន់ទៅជារបស់យើងយ៉ាងម៉េចក៏ដោយវាមកជារបស់យើងដែរគឺវាអត់មានអាចមកបានទេវានៅតែជាសភាវៈសង្កតធរដែលកើតឡើងអំពីបច្ច័យហើយរលត់ទៅតែអញ្ចឹងទោះជាយើងខំប្រកាន់យ៉ាងណាថាអញយ៉ាងណាក៏ដោយក៏ខណ្ឌនឹងអយតនៈនឹងគឺជាសភាវៈជាធម្មជាតិមិនគួរនឹងអាចកាន់បានយល់ទេអញ្ចឹងអានឹងគឺចង់បញ្ជាក់អញ្ចឹងមានសាកសួរអីក្រៃណាទៀតកូនចាស់កណះខ្ញុំកណះសូមនមស្ការចំពោះកូនបរតនៈត្រៃដោយសេចក្តីគោរពនិងសូមនមស្ការចំពោះលោកម្ចាស់ដែលជាវិធរៈគ្រប់ព្រះអង្គនិងសូមធ្វើសេចក្តីរាប់អានចំពោះលោកដែលមានអាយុគ្រប់ព្រះអង្គនិងសូមចម្រើនពរលោកគ្រូនិងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ណាដើម្បីបានឱកាសសាកសួរសំណួរតាក់ទិននឹងមេរៀនកាលពីម្សិលមិញគឺលោកគ្រូហៅឲ្យបានកត់នៅបទមួយឃ្លាថាអច្ចន្តប្រមចារីណាជាអ្នកប្រព្រឹត្តដ៏ប្រសើរទៀងបានដល់ជាប្រមចារីជានិច្ចអញ្ចឹងឆ្ងល់ចង់សួរលោកគ្រូថាជាអ្នកប្រព្រឹត្តដ៏ប្រសើរហ្នឹងតើប្រព្រឹត្តនៅធម៌អ្វីដែលឲ្យឈ្មោះថាការប្រព្រឹត្តដ៏ប្រសើរលោកគ្រូក្នុងបដិបត្តិឬក៏ក្នុងបទនៃការបដិបត្តិដើម្បីទៅកាន់ព្រះនិព្វានកណាពីព្រោះនៅក្នុងទីនេះគឺសកទេវរាជសាសួរអំពីភិក្ខុដែលមានអាសវៈដែលប្រព្រឹត្តទៅទីបំផុតទៅបានសម្រេចអត់សាសួរអំពីភិក្ខុដែលប្រព្រឹត្តទៅអត់សម្រេចគឺអត់សាសួរទេអញ្ចឹងការដែលព្រះអង្គទូលសម្ដែងថាអច្ចន្តប្រមចារីនៅក្នុងនេះគឺថាភិក្ខុនឹងនៅជាសកប្រមចារីរហូតគឺថាប្រព្រឹត្តប្រសើររហូតសិលក៏ជាអធិសិលសមាធិក៏ជាអធិសមាធិឯបញ្ញាក៏ជាអធិបញ្ញាជាពិសេសគឺប្រព្រឹត្តទៅដើម្បីនឿយដើម្បីប្រាសចាកនៅដំរេដើម្បីរង
លត់ដើម្បីរលាស់ចេញដើម្បីស្ងប់រម្ងាប់ដើម្បីដឹងច្បាស់ដើម្បីត្រាស់ដឹងហើយនឹងដើម្បីព្រះណិតពៀននៅក្នុងទីនេះគឺបាទសេចក្តីអញ្ចឹងហ្នឹងគួរចាំណាស់ជួបបបមួយទៀតលោកគ្រូអាចារ្យតបរិយោសាណោហ្នឹងមានទីបំផុតទៀងទាត់ដោយនៃមុនមានសេចក្តីថាព្រោះមានសេចក្តីសម្រេចចប់ហើយអញ្ចឹងដោយនៃមុនហ្នឹងសម្ដៅនៃខាងលើហ្នឹងលោកគ្រូនៃខាងលើដែលសម្រេចហើយដល់ជិតដល់ទីបំផុតនៃសាសនានេះសាសនានេះទីបំផុតគឺអីក៏ប៉ុន្តែក្នុងសាសនានេះប្រព្រឹត្តនៅមគ្គព្រហ្មចរិយធម៌ដែលមានកិច្ចទាំងអស់ប្រមាណ16ក៏ទៅវាចប់សពគ្រប់ស្រេចអស់អស់ហើយហើយការដែលអស់ហើយនឹងដោយអាសាកាទេទៅដល់ព្រះនិព្វាននេះឯងនឹងអញ្ចឹងកូនចាស់ណានេះមកអរគុណកូនចាស់កូនចាស់មានសំណួរសាកសួរបញ្ជាក់លើមកទៀតនេះមកកូនចាស់ណាខ្ញុំកណាសូមនមស្ការចំពោះគុណបត្រៃរតហើយសូមក្រៅថ្វាយបង្គំចំពោះលោកចាស់ជាបតិរៈគ្រប់ព្រះអង្គចម្រើនពរលោកគ្រូញោមញាតិផងដែរអរគុណស្នាសួរនៃសេចក្តីពីម្សិលដូចគ្នាគណៈនៅក្នុងន័យថាសុតមយបញ្ញាលោកគ្រូដែលលើកឡើងអំពីសុណាតិការស្ដាប់ស្ដាប់ហ្នឹងគឺកំណត់ដឹងនូវធម៌ដែលដឹងច្បាស់ថ្មឆ្ងល់ដោយសាវៈលោកគ្រូដែលសាវៈរបស់ព្រះសម្មាសម្ពុទ្ធអីហ្នឹងគឺបានត្រាស់ដឹងដោយសារការស្ដាប់អំពីព្រះសម្មាសម្ពុទ្ធអញ្ចឹងនៃសេចក្តីដែលលោកគ្រូលើកឡើងបញ្យលពីម្សិលហ្នឹងគឺលើកឡើងអំពីការស្ដាប់នៃការស្ដាប់ហ្នឹងដោយស្ដាប់ធម៌របស់ព្រះអង្គហើយយកមកត្រាស់រិះពិចារណានៅក្នុងធម៌ហ្នឹង